តួសម្ដែងថ្មីបានច្បាស់ទេអញ្ចឹងញាតិញោមបាត់ញោមចាស់ហើយយើងចាប់ផ្ដើមញាតិញោមណាតាន់បាត់សូមចែកបាត់ញោមផងដូចមានលើសំឡេងញាតិញោមកណ្ដាលតាន់បាត់បាទអញ្ចឹងយើងចាប់ផ្ដើមជាបឋមសូមនមស្ការព្រះអង្គគុំព្រះគុណប្រតនៈត្រៃមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងជ្រះថ្លាសព្វសព្វកាលទាំងពួងសូមព្រះអង្គគុំព្រះលោកម្ចាស់គ្រូព្រះភិក្ខុវេជ្របញ្ញាសានតិជាដែលជាគ្រូរបស់ខ្ញុំកណានិងជាព្រះគ្រូចៅអធិការនៃវត្តមណីរតនារាមដោយសេចក្តីគោរពនិងបានពុញ្ញញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបដែលជាសិក្ខាកាមសិក្សាព្រះអវិធម្មក្នុងថ្ងៃនេះថ្ងៃអង្គារ700កើតចេះឆ្នាំចសង្រិតសពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី5ខែមិថុនាឆ្នាំ2018នៅក្នុងថ្ងៃនេះគឺដែលមកជួបគ្នាសាជាថ្មីម្ដងទៀតដោយមានបញ្ហាមួយចំនួនដែលយើងមិនទាន់ដោះស្រាយគ្នាដាច់ចំនួនហ្នឹងគឺមានចំនួនផ្សេងផ្សេងច្រើនម្សិលមិញដែលអាត្មាមិនទាន់បានបកស្រាយនៅឡើយហើយហ្នឹងហើយតកតងទៅនឹងការបិញបន់ទីនអីចឹងហើយអញ្ចឹងទៅក៏មានសំណួរសាកសួរហើយក៏មានញាតិញោមចេះទៅសួរខ្លះណាស់ដែរតកតងហ្នឹងហើយព័ត៌មានដែលបានឃើញថ្មីថ្មីអីហ្នឹងហ្នឹងហើយខ្លះក៏ក្តៅក៏ហាយអីសັບគ្រប់អាត្មាជាប្រសងដែរពេលខ្លះមានរឿងអត់ត្រូវអីចឹងគេនិយាយច្រើនពេលខ្លះទៅក្រៅទៅអីដូចរឿងខ្មាស់ខ្មាស់គេដែរហ្នឹងហ្នឹងគេមើលមុខមើលអីហើយអាត្មាចេះតែឆ្ងល់ថាហ
ហេតុអីបានជាព័ត៌មានរឿងដែលអាក្រក់សបូរអ្នកផ្សព្វផ្សាយច្រើនហើយរឿងដែលល្អសកម្មភាពល្អមិនសូវមានអ្នកជួយសៀទេទីហោលោកចុះអប់រំឬក៏ធ្វើសក្តីល្អផ្សេងៗមិនសូវមានអ្នកសួរនិយាយធัวសម្ដែងធัวបង្រៀនធัวអីជាដើមសូវមានអ្នកសៀប្រមាណទេហើយបើថាលោកធ្វើខុសវិញសៀរាប់ K ខ្ញុំសៀនឹង4 5K អញ្ចឹងតែបើថាសកម្មភាពល្អអត់សូវមានអ្នកចែករំលែកតែបើសកម្មភាពអាក្រក់សបូរអ្នកចែកទៅមកហេតុអីសំណួរសួរថាហេតុអីអ្នកដែលសៀបើមិនដែរមកគណៈកថាមកពីគាត់អាក្រក់តែគាត់ចូលទៅពីតែយើងអាក្រក់អញ្ចឹងមកវិញឆ្លើយល្អគណៈឆ្លើយទៅខ្ញុំប៉ះពាល់ហើយវាតែសុំថ្លែងសុំលំចាក់គ្រូហ្នឹងអាក្រក់ដែលនំនេះសាសាតនេះពីព្រោះគាត់មានអត្តនិស័យខាងហ្នឹងខ្លាំងតែអូទាញខ្លាំងគាត់មានបនិស័យខាងនឹងខ្លាំងតែអញ្ចឹងរឿងល្អល្អមិនសូវមានទេមានតែរឿងអាក្រក់ហ្នឹងដូចថាចូលចិត្តឥឡូវសម័យថ្មីគេប្រកាសពាក្យថ្មីថាស៊ីត្រាវស៊ីត្រាវស៊ីត្រាវមិនខ្ញុំដែលលើគេនិយាយដែរមិនសូវយល់ពាក្យថ្មីថ្មីចូលចិត្តនិយាយដើមគេឬមួយក៏ឯងនិយាយពីនេះពីនោះរបស់គេអញ្ចឹងទៅហ្នឹងគេហៅស៊ីត្រាវពាក្យសម័យរបស់កនពេលពេលពេលឯងគេញ៉ាំពតបលៃលប់ថ្មីគឺពោតឡើយមិនក្បាលក្របដូចលេអែពតស្ងោហ្នឹងហើយសុំតាអនុញ្ញាតលោកចាស់គ្រូតាខ្ញុំគណៈគិតថាគាត់ខ្វះបញ្ញាទៀតមកពីគាត់ខ្វះបញ្ញាបើថាគេអ្នកមានបញ្ញាគេឆែដែរគេឆែទឹកមកគាត់ព្រោះណានេះចង់ផ្ញើហ្នឹងឯងគេមិនឆែដាក់ឲ្យអ្នកអស់មើលទៅទៀតមកពីគាត់ខ្វះបញ្ញាក្នុងការគិតបានធ្វើអញ្ចឹងទៀតសៀនេះជាបនសៀសៀអំពើអាក្រក់ឲ្យគេមើលហ្នឹងជាបនហ៎ជាបនជាបាបពេលខ្លះវាមានខ្លះដែរទៀតមិនមានថាគាត់ឆេនឹងគាត់ជាមនុស្សអាក្រក់ចង់ពេលខ្លះចង់ឲ្យគេមើលខ្លះវាក៏មានអាក្រក់មានល្អអញ្ចឹងទៀតខ្ញុំគណៈតែកលើថាបើសិនយើងសៀដើម្បីទូមាននៅពាក្យខ្លះដូចលំចាស់គេដាក់ខ្លាំងខ្លាំងពេកដូចជាគេហៅថាលោកស្តង់លោកអញ្ចឹងដល់អញ្ចឹងគណៈសៀហ្នឹងក៏បានបរៀននៅពាក្យថាបើយើងហៅសង់គឺដោយទាំងព្រះសិរីបុត្រទាំងវិមុនមកទាំងអស់ឲ្យទៅសង់ក្នុងពុទ្ធសាសនាហ្នឹងដោយទៅទាំងអស់អញ្ចឹងព្រោះតែយើងសិក្សាអំពីពាក្យថាស្តង់ពុទ្ធជិតអ្នកបួសសាមណេរឬមកហើយនឹងបបនឹងយើងសិក្សាពាក្យហ្នឹងអស់ហ្នឹងបានយើងដឹងថាតាពាក្យណាគួរប្រាហើយចំពោះអ្នកបុគ្គលធ្វើខុសគេអាចហៅត្រឹមអុកកធ្វើខុសនៅក្នុងវត្តឈ្មោះកអញ្ចឹងតែដល់លេងខ្លះអត់ទេលេងសង់ក្នុងវត្តហ្នឹងធ្វើខុសទួយសង់អស់ក្នុងវត្តហ្នឹងតែមក
អញ្ចឹងគាត់អាចបានសិក្សាផងដូចយ៉ាងបាត់ថាដល់យើងសារខ្លះយើងសារក្នុងពាក្យការណែនាំណាដូចជាប្រុសដូចថាពាក្យខ្លះមិនគួរប្រើចំពោះសម្រាប់ទាំងឡាយហ្នឹងមិនគួរប្រើហើយក៏មិនគួរជេរចំពោះដូចថាអាចារ្យថោយាមអញ្ចឹងវាប៉ះមានដលប់មានដលប់ថាលោកប្រាប់ដល់ទៅប៉ះចាំលោកអស់មកស្រុកមកអស់ហ្មងនិយាយទៅបងជាអាចណែនាំបានចំណុចដែរនឹងចេតនាផ្សេងហើយបើសារដើម្បីឲ្យល្បីឬមកក៏អីហ្នឹងអាហ្នឹងអាហ្នឹងវាជាបាបព្រោះមានមនុស្សច្រើនដែលអត់ចេះអត់ចេះក្នុងពាក្យថាព្រះសង្ឃហើយពាក្យថាអ្នកបួសបព្វជិតភិក្ខុហ្នឹងគេបានចេះហើយថាបើថាចម្រៀងទំចេញថ្មីគឺចេះព្រាមហ្មងណែតែមនអីគឺឆាប់ចេះចឹងគណៈអស់យាមដល់ប៉ុណ្ណឹងហ្នឹងហើយណាគ្រូបែងកូនមិនដែរគណៈអ្នកអ្នកសួរហ្នឹងកំណត់គាត់ដូចទេវតាចាស់គណៈតាមគណៈយល់ទេព្រោះគាត់សួរណាអាត្មាទេអ្នកសួរអ្នកសួរណាខ្ញុំនិយាយអ្នកសួរណាគណៈគណៈបងចាអ្នកសៀអ្នកសួរកណ្ណានេះទៀតនេះទៀតសំចាស់ទៀតចាស្មានលើអ្នកសួរទៀតហ្នឹងហើយនឹងអ្នកគាត់ចេញមកប្រតិកម្មហ្នឹងគាត់មិនមែនតែដូចថាទេវតាចឹងគាត់ខុសម្នាក់ឯងហើយគាត់មកប្រតិកម្មដូចគាត់និយាយឈឺតែគេមកគេឲ្យមានបាបដែរធម្មតាបុគ្គលបែបហ្នឹងអត់ល្អអត់ល្អហ្មងហ្នឹងចឹងតែថ្ងៃមិញកណ្ណាចូលខមមែនដែរអលីភីជេច្រើនណាស់អើតែគំនិតចាហ្នឹងហើយយើងរឿងអក្រក់មិនសូវមានអ្នកជួយផ្សព្វផ្សាយទេគឺយើងផ្សព្វផ្សាយតែពីរឿងអតិពលអក្រក់ចឹងបាននៅក្នុងចំណងជើងអង់គ្លេសមួយថ្មដាក់ថាBad news will make the news. Good news will not make the news. មានន័យថារឿងអាក្រក់ហ្នឹងវាតែងតែបង្កើតបានជាព័ត៌មានព្រឹត្តិការណ៍ពិសេសគេផ្សាយតែរឿងអាក្រក់អាក្រក់ភាគច្រើននៅផ្ទុះក្របែកផ្ទុះភ្នំភ្លើងមហន្តរាយអីផ្សេងណាតែរឿងវីរៈបុរសឬក៏មនុស្សធ្វើល្អវៃវៃផ្សេងដូណេតរាប់លានដុល្លារអីទៅដល់មនុស្សពិសេសមិនសូវមានអ្នកផ្សាយទេនៅថៃតាដងទេនេះដូចជាមានខុសឆ្គងអញ្ចឹងដូចជាគេអត់មានផ្សាយឬមកអីដូចថាមានការចេះដឹងដែរហើយតាមនឹងជាការប៉ັດអត់ពីព្រោះសង់នៅប្រទេសថៃក៏មានសង់នៅប្រទេសស្ទីងចូលហើយលេខខ្ញុំវត្តខ្ញុំទៅនេះម៉ោង12ជាងខ្ញុំឃើញទៅឆានទៀវដែរលោកចាក់ឆានទៀវតាមណែតែមិនឃើញប្រជាជនទេណាអីគេកាន់ពុទ្ធសាសនាដែរតែគេអត់មានចិត្តក្តៅក្រហាយអីកើតដូចយើងចាក់គេក្របធម្មតាចឹងតែគេថាអានៅគ្រប់ព្រោះថាលោកគាត់នៅតែបច្ចុប្បន្នដែរឃ្លានដូចតែយើងដែរហ្នឹង
រហូតតែមានព័ត៌មានខ្លះអីវិញគេអត់ទៅផ្សព្វផ្សាយចេញច្រើនទៅដើម្បីតែគ្រោះថ្នាក់ចរាចរណ៍ក៏មានដូចតែយើងនៅតែខ្មែរតែគេអត់មានលើកច្រើនអីមកដាក់តាមប្រព័ន្ធ Facebook អីច្រើនចឹងឯណាហើយបញ្ហាចាប់មលប់ចាប់អីក៏វាមានដូចគ្នាស្ដាប់រាល់ថ្ងៃតែអត់ទៅមានចេញតាម Facebook ទេព្រោះគេនេះគេគិតថាគ្រឿងហ្នឹងវាអត់ល្អអញ្ចឹងតែគេមិនសូវផ្សព្វផ្សាយទៀតច្រើនចេញតាមព័ត៌មានអីពេញទួយតែប៉ុណ្ណឹងគ្នាកណ្ដាលផ្សាយក្នុងនេះទុំចាស់ខ្ញុំកណ្ដាលមិនតែចង់ចូលអីគេអោខ្ញុំកណ្ដាលភាសាលោកចាស់គ្រូភាសាអង់គ្លេសបានល្អទៀតអូកណ្ដាលចង់ចូលលោកចាស់អឺមូលហេតុដែលដំណឹងអឺដំណឹងអក្រក់ហ្នឹងវាតបផ្សាយព័ត៌មានលឿនហើយមានប្រសិទ្ធភាពហ្នឹងគឺអានេះរបៀបគេ marketing លោកចាស់គ្រូការផ្សព្វផ្សាយរបស់គេហ្នឹងគឺអឺមានរឿងអីក៏ដោយតែវាប្រន្ធុតអីចឹងទៅទូក្របបែកឬអ្នកនេះចាក់គេលោកគេអញ្ចឹងទៅព័ត៌មានអស់ហ្នឹងចំពោះប្រជាជនវាសំខាន់ណាស់ហើយណាមួយអ្នកដែលផ្សព្វព័ត៌មានហ្នឹងហើយនឹងអ្នកម៉ាករទៀតហ្នឹងអ្នកដែលអឺផ្សព្វផ្សាយហ្នឹងគេនឹកក្នុងការគ្រូគេលោកគេលោកដំណឹងហ្នឹងអញ្ចឹងទៅឲ្យមនុស្សមើលច្រើនហើយដល់អញ្ចឹងទៅប្រជាជនវិញភាគច្រើនគាត់ថៃផាន់ផាំងស្មារតីមានកូនមានចៅប្រពន្ធអីអញ្ចឹងទៅចេះតរបរិខាអីគ្រឿងផ្សេងផ្សេងហ្នឹងទៅតាមខ្សែហ្នឹងអូបើសិនជាអឺនៅគ្រោះថ្នាក់ច្រើនអញ្ចឹងយើងកុំទៅម្ដុំហ្នឹងយើងទៅរត់ទិញផ្ទះនៅនេះនោះគឺចំណេញតែខាងពួកខាងផ្សព្វផ្សាយហ្នឹងចាគ្រូគឺគេរត់លុយបានច្រើនណាពួកកណ្ដាលបានសិក្សាកន្លែងហ្នឹងហើយឃើញពួកនោះនេះគឺរត់លុយរត់លៀនក្នុងចាគ្រូតែសារមនុស្សយើងហ្នឹងទុច្ចរិតយើងហ្នឹងក៏ឆាប់ហើយរត់ទុច្ចរិតណាមកខ្លួនគាត់មិនសូវមានបទពិសោធន៍ហើយច្រើនអញ្ចឹងទៅហើយនៅសង្គមនេះគាត់ប៉ះរឿងអញ្ចឹងមកផ្អើលផ្អើលមកផ្អើលខ្លាំងហើយតែអញ្ចឹងចេះតែរកអីទុកអាទិញនេះទិញនោះអញ្ចឹងទៅហើយឆ្លៀតពេលហ្នឹងគេផ្សាយស្អីផ្សេងផ្សេងទៀតទៅឃើញអញ្ចឹងគាត់ទិញទៅផ្អើលទៅទិញហើយអញ្ចឹងគេរករុញរាប់លានលោកចាស់គ្រូហើយព័ត៌មានផ្សាយម្ដងម្ដងអាដូចរឿងអីអញ្ចឹង5 10នាទី2មីលានណាលោកចាស់គ្រូគេយកលុយខ្នាសំអរគុណទៀតបាទហ្នឹងហើយអរគុណច្រើនញោមបានចូលរួមឆ្លើយចេញយោបល់អាត្មាមិនថាច្រើនទេញោមជួយឆ្លើយទៅព្រោះបើមានគេជេរអីគឺចូលរួមខុសអ្នកគ្នាអឺអ្នកណាមិនចង់ល្អតែអ្នកយ៉ាងណាទរសិទ្ធបើញាតិញោមខ្លាចគេជេរអត់ទាំងពីរនឹងអ្នកណាក្រាន់បាយជាអ្នកណាគេឯណោះធ្វើអាក្រក់យើងឯណោះខឹងតើអ្នកទាំងពីរអ្នកណាក្រាន់បាយជាអ្នកណាខ្ញុំកណារឿងណាដែលត្រូវច្រើនតែលើខ្ញុំខុសតូចធំច្រើនតែនៅលើគេកំហុសខ្លួនឯងថ្លែងមិនចេញទេបើកំហុសរបស់គេឃើញផងឮផងតើអ្នកណាមិនចង់ល្អបើអ្នកចង់បានបរិសុទ្ធសេចក្តីបរិសុទ្ធបរិសុទ្ធលើចិត្តខ្លួនឯងហ្នឹងហើយខ្ញុំភិរុនត្រូវហើយ
ហ្នឹងចឹងឥឡូវយើងមេរៀនដែលយើងនិយាយហ្នឹងតើតើមានការបដិបត្តិជាមួយព្រះសង្ឃហើយក៏ឃើញព័ត៌មានចឹងមកក៏ហ្នឹងឯងមានអ្នកប្រតិកម្មច្រើនហើយសួរច្រើនអីដែរក៏អាត្មាយកមកនិយាយហ្នឹងបន្តិចបន្តួចចឹងទៅហើយញាតិញោមក៏ជ្រាបខ្លួនឯងហើយយើងត្រូវវិធីបដិបត្តិជាបន្តណាប៉ុន្តែសង្ឃឹមថាញាតិញោមមានដំណឹងចិត្តល្អមិនมันមានការប្រែប្រួលអីទេដល់ណាយសំណួររបស់យើងកាលពីម្សិលមិញមកដល់ការប្រកេនចង្ហាន់ប្រសង់ហើយត្រឹមត្រូវតាមហត្ថបាសមិនត្រឹមត្រូវតាមហត្ថបាសមុននឹងបន្តិចអាត្មាចេះតែឆ្ងល់ដែរតាមពិតធ្លាប់រៀនម្ដងទេតែទាំងគួយគិតពីរឿងមហាកសលហ្នឹងពីរឿងធ្វើបន់ដែលมันប្រកបដោយបញ្ញានិងបញ្ញាហ្នឹងចេះតែឆ្ងល់បើសិនជាមកចេះអង្គុយគិតខ្លួនឯងណាចេះអង្គុយគិតថាបើសិនបើយើងធ្វើបន់มันយល់វិន័យលោកมันប្រកបដោយបញ្ញាអញ្ចឹងទៀមទាឲ្យញាតិញោមយល់វិន័យលោកទាំងអស់ឬហើយបើញោមនៅតែមិនយល់នៅតែអត់បញ្ញារហូតអញ្ចឹងតើញាតិញោមត្រូវចេះវិន័យលោកឲ្យអស់ឬយ៉ាងណាអាកន្លែងសភាវៈចិត្តហ្នឹងវាជ្រាលជ្រៅហើយមួយទៀតឧទាហរណ៍រឿងវិន័យចុះក្នុងការវិនិច្ឆ័យតាមអាស្រមឬក៏តាមកន្លែងវត្តនីមួយនីមួយនិយាយពីការបដិបត្តិវិន័យគឺអត់អាចដូចគ្នាទេការវិនិច្ឆ័យវិន័យសន្តានាម្ដងម្ដងមានតែឆ្លុះគ្នាมันងាយត្រូវឯងឧទាហរណ៍រឿងភេសជ្ជៈមួយចាស់ភេសជ្ជៈញាតិញោមសួរថាភេសជ្ជៈដូចម្ដេចគួរប្រគេនលោកពេលល្ងាចទៅសួរខាងអាស្រមមួយថាចេះបានត្រូវញោមមិនដាច់ខាតគ្រឿងកំប៉ុងកុំប្រគេនលោកម្នាក់ទៀតវត្តផ្សេងទៀតថាមិនអីទេមើលកន្លែងគេគ្រឿងផ្សំគេថាអត់អីទេអង្គខ្លះទៀតលោកថាមិនបាច់ទេញោមប្រកេនតែទឹកខ្មុំឬទឹកអំពៅឬក៏អីព្រះបញ្ញត្តិប៉ុណ្ណឹងបានណាគ្រឿងណាដែលពុទ្ធអត់សំដែងមិនបាច់ធ្វើចុះសម័យលោកគេអាប់ដេតមកកាត់គ្រឿងកំប៉ុងឆានបានអត់សួរអង្គនេះថាចុះសួរអង្គនេះថាចុះញោមនៅតែអត់ដឹងអញ្ចឹងតដែរឧបមាថាគាត់សួរអង្គហ្នឹងអង្គហ្នឹងថាឥឡូវឆានអានឹងបានតែការវិនិច្ឆ័យរបស់លោកដឹងខុសដឹងត្រូវហើយបើញោមអត់ដឹងគាត់ប្រកេនគាត់សុបាយចិត្តគាត់ជ្រះថ្លាគាត់ថាអានឹងត្រូវរបស់គាត់ប៉ុន្តែភាពពិតខុសទេតើយើងវិនិច្ឆ័យផ្លូវចិត្តថាអានឹងជាញាណសម្បយុត្តញាណវបយុត្តវិនិច្ឆ័យបានឬអត់អាត្មាចេះតែអង្គុយឆ្ងល់ដែរហើយយើងអង្គុយគិតគិតមើលគិតយូរយូរទៅឆ្ងល់ខ្លួនឯងឥឡូវញាតិញោមក្នុងនឹងគិតមើលបើសិនជាមហាកុសលខ្លះដែលការវិនិច្ឆ័យវិន័យខ្លះដូចថាឬក៏ញាតិញោមជួបអង្គខ្លះដែលលោកអត់ដឹងចាឧទាហរណ៍ពីរឿងប្រកេនប្រាក់អីជាដើមលោកថាប្រកេនទៅមានអីញោមអាត្មាកាន់អញ្ចឹងមានអីគេប្រកាន់ពេញប្រទេសប្រកេនមកមានអីញោមប្រកេនទៅញោមក៏គាត់យល់ថាលោកមានអីលោកកាន់ប្រាក់មានអីពូជំនួយយទូទៅភិក្ខុច្រើនគាត់ថាតែអញ្ចឹងមានដែលឮថាលោកអត់កាន់ប្រាក់ណា
គាត់ធ្វើតែអញ្ចឹងទាំងមេដាមគាត់សុខចិត្តតែអញ្ចឹងអញ្ចឹងយើងវាស់ថ្លឹងចិត្តគាត់ថាហ្នឹងជាវិបយុទ្ធឬក៏សម្បយុទ្ធយើងវាស់មិនញាតញោមគេណាស់ខ្វែងទុំទុំចាក់បតឡៃហ្នឹងពិបាកលំចាក់ទៀងទៅតាមកណាកណាយល់បិទកណាកថាមកពីអញ្ចឹងដែរឧទាហរណ៍ថាដូចជាដើមពោដែរឥឡូវសាសនាព្រះអង្គដូចជាដើមពោដែរនៅស្រុកខ្មែរវាអត់មានឫសកែវមានតែឫសបែកខាងខាងមេតមេខាងខាងដល់អញ្ចឹងទៅវាអត់បានល្អទាំងអស់ឯងល្អតែមកកន្លែងនេះកន្លែងនោះអញ្ចឹងអ្នកចេះមិននៅជុំគ្នាហើយមិនបានតគាជំនាញល្អទាំងអស់ហើយបញ្ញត្តិល្អទាំងអស់ហើយជាល្អទាំងអស់ដល់អញ្ចឹងអ្នកចេះនៅគ្រប់ទិសទីហើយមិនបានជុំគ្នាដូចសម័យលំធ្វើដូចសម័យព្រះសង្ឃរាជជួនណានអញ្ចឹងទៅលោកតគាជំនាញធាត់ត្រឹមត្រូវហើយលើកយកបញ្ញត្តិតែមួយយកមកប្រើអញ្ចឹងទៅល្អដល់ពេលឥឡូវអញ្ចឹងអាស្រមនេះធ្វើអញ្ចឹងកណាធ្លាប់ជួបដែរអាស្រមនៅកន្លែងវត្តខ្លះលោកថាកោកាឆាន់បានទឹកទឹកផ្សេងទៀតដូចជាសម្រាយសម្អីនេះឆាន់បានទេបានតែកោកាមួយហើយទឹកភេទជ្ជៈដែលធ្វើពីទឹកក្រូចឆ្មារទឹកអីហ្នឹងបានអាចដែរលោកម្ចាស់កណាហើយដល់លោកម្ចាស់ថាគាត់ប្រកាន់សុខចិត្តហ្នឹងកណាគិតថាហ្នឹងអាសង្ខារិកំទោះគាត់សុខចិត្តកើតបញ្ញាដែរតែគាត់ដឹងហ្នឹងហើយសួរតតងបញ្ញាឬក៏អត់បញ្ញាណាកណាហ្នឹងកណាគិតបើគាត់អាចបានសិក្សាបញ្ញាគាត់មានតែប៉ុណ្្នឹងគណៈគិតថាបញ្ញាមានតែប៉ុណ្្នឹងគណៈគិតថាប្រកបដោយបញ្ញាព្រោះគាត់អត់ដឹងចាក់ដាក់มันប្រកាសថាបានតែជាណាវិន័យព្រះអង្គទាំងអស់ឯណាបើគាត់រវល់ដែរនៅតែស្ទះធ្វើពិសាធ្វើចការចាស់យុវៈខ្លៃហ្នឹងហ្នឹងហើយបាទហេតុអីបាទគណៈតែងកុំលៀនលំចាស់ហ្នឹងហើយនឹងមានករណីច្រើនទៀតឧទាហរណ៍អ្នកខ្លះគាត់ទៅស្ដាប់ធម៌ព្រះអីចឹងនឹងបើព្រះអង្គដឹងលោកលោកគង់ឲ្យឈរអីអីចុះបើលោកអត់ដឹងដែរត្រាប់តែឧទាហរណ៍ថាលោកឈរសំដែងហើយលោកអត់ដឹងវិន័យកន្លែងហ្នឹងឯណាហើយគាត់អ្នកស្ដាប់ហ្នឹងក៏គាត់មិនដឹងដែរគាត់ទៅអង្គុយស្ដាប់ហើយលោកឈរសំដែងស្រាប់បើស្ដាប់ទៅជ្រះថ្លាកើតបញ្ញាឧទាហរណ៍ត្រាស់ទាំងសច្ចធម៌អីទៅហើយយើងថាធ្វើបន់អត់ដឹងវិន័យយកកន្លែងហ្នឹងអត់ដឹងមែនព្រោះលោកឈរសំដែងយើងអង្គុយស្ដាប់ទៅស្រាប់ប្រកបបានត្រាស់ដឹងអីទៅមិនទៅឧទាហរណ៍ណាអញ្ចឹងយើងថាអត់បញ្ញាអញ្ចឹងកន្លែងខ្លះពេលពិបាកក្នុងការវាស់ស្ទង់អំពីកម្រិតរបស់ចិត្តហ្នឹងហើយនិយាយឲ្យបរិសុទ្ធហ្នឹងគឺវាពិបាកក្នុងការវិភាគដែរអញ្ចឹងញាតិញោមចាំបានឲ្យញាតិញោមសង្កេតទៅលើចិត្តខ្លួនឯងដែលវាអញ្ឆៃអត់បញ្ញាឬមានបញ្ញាហ្នឹងពេលខ្លះពីព្រោះបើលើកកម្រិតរបស់បញ្ញានិងអត់បញ្ញាបើនិយាយពីបញ្ញាដែលត្រឹមត្រូវដែលពុទ្ធឲ្យយល់ត្មងគឺយល់តែ4ចំណុចទេគឺយល់អំពីអរិយសច្ចៈនិងយល់ត្រូវ4ចំណុចហ្នឹងច្បាស់4ចំណុចហ្នឹងគឺជាសម្មាទិដ្ឋិដែលប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខក្នុងអរិយមគ្គនឹងដែលប្រពន្ធឲ្យយល់គឺយល់ច្បាស់បញ្ញាដែលឃើញច្បាស់គឺប៉ុណ្ណឹងទេប៉ុន្តែតាមរយៈនៃការរក្សាសិលតាមរយៈនៃការធ្វើទានហើយដូចអ្នកខ្លះដូចមិត្តភ័ក្ដិលោកយាយវិសាខាសំឡាញ់លោកយាយវិសាខាអញ្ចឹងដែលគាត់ផឹកស្រាក្នុងវត្តផឹកស្រានៅមុខព្រះសវឹងឡើងត្រេត
ហើយបានព្រះដាស់តឿនហៅសំដែងធម៌ទៅគាត់បានសម្រេចគុណធម៌ដែរទាំងស្រានៅក្នុងខ្លួនមិនទាន់ស្វាងផងនោះសិលមានអត់ពេលហ្នឹងប៉ុន្តែសច្ចៈធម៌ដែលចូលទៅវិចារណាដោយបញ្ញាហ្នឹងវាមិនឃើញច្បាស់អញ្ចឹងចឹងហើយគាត់ទៅលើកជាឧទាហរណ៍ខ្លះដើម្បីឲ្យញាតិញោមគិតអញ្ចឹងត្រូវអាត្មាលើកពីចំណុច2ដែលចង់ពយល់តកតងនឹងមានបញ្ញានឹងអត់បញ្ញាបន្ថែមផ្នែកហ្នឹងព្រោះតកតងនឹងខុសវិន័យឬក៏ត្រូវវិន័យណាញាតិញោមខាងណាងាលការរោហើយហ្នឹងទី1អត់ដឹងសោះបើគាត់អត់ដឹងសោះអត់ដឹងក្នុងរឿងនឹងសោះអញ្ចឹងការធ្វើបើគាត់នៅតែប្រົບយកប្រົບយកទុក្ខរបស់អ្នកតន្ត្រីជាធំអាហ្នឹងគឺគាត់មិនដឹងសោះណាឲ្យថាអត់ដឹងចាស់ឧទាហរណ៍ថាគាត់អត់ដឹងរឿងនឹងដូចលើកមកអញ្ចឹងវិន័យអីក៏អត់ដឹងច្បាស់អីអញ្ចឹងមួយគឺធ្វើទាំងល្ងងអត់សួរមួយទៀតក៏អត់សួរអាហ្នឹងចាត់ទុកជាល្ងងហើយក៏អត់សួរឲ្យធ្វើទាំងមិនដឹងហើយធ្វើទាំងមិនយល់ងឹតល្ងងហ៎តែគាត់សួរហើយគាត់ដឹងច្បាស់ថាអញ្ចឹងហើយប៉ុន្តែដឹងកន្លែងខុសប៉ុន្តែក្នុងចិត្តរបស់គាត់សប្បាយគាត់ជ្រះថ្លាក្នុងរឿងហ្នឹងអាត្មាគិតថានៅតែបញ្ញាអញ្ចឹងហ្នឹងគាត់អត់ហ្នឹងគាត់គាត់ដឹងតែដឹងក្នុងការវិនិច្ឆ័យរបស់លោកខុសមួយទៀតគាត់មិញអាត្មានិយាយពីដឹងតែលោកវិនិច្ឆ័យខុសទេលោកប្រាប់ថាហ្នឹងត្រូវតែតាមពិតខុសទេអញ្ចឹងគាត់ដឹងអញ្ចឹងគាត់នៅសុបាយចិត្តគាត់ជ្រះថ្លាកាតបៃតិពេញតាមអ្វីដែលគាត់ដឹងមួយទៀតគាត់មិនដឹងសោះហ្នឹងហើយគាត់មិនដឹងសោះមិនដឹងថាអ្វីនឹងវាមានទោសសម្រាប់លោកអីយ៉ាងណាគាត់អត់បានដឹងអីទេតែចិត្តរបស់គាត់ប្រົບយកទុក្ខរបស់លោកមកជាអារម្មណ៍ឧទាហរណ៍អាត្មាលើកពីអ្នកខ្លះគាត់មិនដឹងពីវិន័យរបស់លោកអញ្ចឹងគាត់អត់ដឹងអីទាំងអស់ហើយលោកក៏អត់ប្រាប់អីអញ្ចឹងគាត់ក៏អត់ដឹងទាំងអស់គាត់សប្បាយចិត្តហើយឆ្លៀសគាត់ចេះចាត់ចែងនឹងយ៉ាងល្អដោយសារប៉ុន្តែគាត់អត់ដឹងថារឿងហ្នឹងវាខុសលោកក៏អត់ប្រាប់ដែរអាហ្នឹងអាត្មាគិតថានៅតែមានបញ្ញាអញ្ចឹងឲ្យតែក្នុងការឆ្លៀសក្នុងការចាត់ចែងរបស់គាត់ដោយល្អហ្នឹងហើយក្នុងការធ្វើទាននិងការរៀបចំមួយទៀតគាត់ដោះស្រាយមិនបានទេហ្នឹងហើយអ្នកខ្លះគាត់មិនដឹងទេតែទៅលក្ខណៈរបស់ម្នាក់មានបញ្ញាមើលទៅនឹងអត់បញ្ញាមើលទៅវាខុសគ្នាទោះបីគាត់មិនមែនដឹងបញ្ញត្តិរបស់ព្រះអង្គទាំងអស់ក៏ដោយប៉ុន្តែការរៀបចំរបស់គាត់គ្រប់បែបយ៉ាងទាំងអស់គឺគាត់ធ្វើដោយយកចិត្តទុកដាក់និងខ្នះខ្នែងនិងខ្វល់ខ្វាយនិងបារម្ភអំពីលោកឬក៏អំពីអ្នកទទួលហ្នឹងអាហ្នឹងគណៈចិត្តហ្នឹងយើងមើលទៅដឹងហើយចំពោះអ្នកដែលអត់បញ្ញានឹងមានបញ្ញាយើងមើលទៅទោះបីដឹងវិន័យលោកមិនអស់ក៏ដោយពួកញាតិញោមទាំងអស់អាត្មាជឿញាតិញោមមិនអាចដឹងវិន័យលោកអស់ទេអញ្ចឹងបើញោមដឹងវិន័យលោកមិនអស់អញ្ចឹងញោមធ្វើបន់សិតទៅវិបយុទ្ធទាំងអស់អាត្មាថានិយាយអញ្ចឹងវាដូចជាអត់ត្រូវកាន់តែថាយើងរៀនឲ្យដឹងខ្លះតែវិន័យទាំងអស់ដែលយើងដឹងមិនអស់ជឿណាស់នឹងចឹងកិច្ចដែលត្រូវធ្វើជាមួយលោកឲ្យជាដើមអញ្ចឹងវិធីដែលល្អបំផុតមានតែញាតិញោមសួរលោកទេ
គ្រប់អ្វីដែលយើងធ្វើយើងអាចសួរថាខ្ញុំកណាធ្វើអញ្ចឹងគួរឬក៏មិនគួរកម្រណាស់ដែលមានអ្នកសួរថាធ្វើអញ្ចឹងគួរឬមិនគួរខុសឬត្រូវជួយកែតម្រូវគឺមានតិចតួចណាស់ដូច្នេះមានវិធីមួយទៀតគឺយើងត្រូវសាកសួរឲ្យដឹងនឹងឲ្យដឹងខ្លាំងហ្នឹងទៅហើយយើងរកវិធីយ៉ាងម៉េចជួយលោកឲ្យអស់ពីលទ្ធភាពឧទាហរណ៍ពីរឿងប្រាក់អីយើងញេញញ៉ៃពេលខ្លះអាត្មាដឹងថាញាតិញោមនៅសាមញ្ញក្នុងផ្លូវចិត្តប៉ុន្តែយើងត្រូវរកវិធីមានបញ្ញាហ្នឹងមានន័យថារកវិធីជួយដោះស្រាយលោកតែបើដោះស្រាយមិនបានមិនដឹងធ្វើម៉េចធ្វើទៅអត់បញ្ហាទេសំខាន់ឲ្យយើងរកវិធីអស់ហើយតែបើអត់ទេគឺប្រົບយកភាពលំបាកឬក៏មេត្តាចិត្តឬក៏ករុណាចិត្តជាធំក្នុងការជួយទៅនឹងវាហ្នឹងហើយมันជាបញ្ហាអីទេនឹងបន្ថែមប៉ុណ្ណឹងហើយមិនដែរខ្ញុំអ្នកខ្ញុំចង់សួរហ៎លោកខ្ញុំកណាមានសំណួរសួរអត់យល់ទេខ្ញុំកណាដូចនៅអាមេរិកហ្នឹងភាគច្រើនដូចថាប្រសងដូចថាជីឡានអីអញ្ចឹងទៅយកប្រសងមនុស្សស្រីទៅយកប្រសងមានប្រសងគង់នៅកកៅអញ្ចឹងមនុស្សស្រីគាត់បើកឡានហ្នឹងអត់អីទេទៀនអត់អីទេមនុស្សស្រីនៅពីក្រោយបើកឡានក្នុងឡានអញ្ចឹងណាទៀនក្នុងឡាននៅក្នុងវិន័យមានបញ្ញត្តិតតងនឹងនៅក្នុងទីកំបាំងភ្នែកនិងកំបាំងត្រចៀកមានកំបាំងភ្នែកនិងកំបាំងត្រចៀកប៉ុន្តែបើជិះឡានតាមផ្លូវវាមានមនុស្សមើលហូរហែតាមផ្លូវអាត្មាគិតថាមិនអីទេប៉ុន្តែនៅក្នុងវិន័យដែលបញ្ញត្តិព្រះអង្គបញ្ញត្តិតតងនឹងរឿងវិខោដែលនៅក្នុងបន្ទប់ឬនៅកន្លែងស្ងាត់នៅក្នុងទីកំបាំងត្រចៀកអ្នកដតីតែបើនៅក្នុងបន្ទប់ហ្នឹងមានអ្នកនៅចិត្តនឹងដែរអញ្ចឹងគឺអត់បញ្ហាទេលោកចំហទ្វារទៅមានអ្នកដតីនៅលើនៅអីណាតែបើថាមានមនុស្សស្រីចូលមកបន្ទប់ពឹបអត់មានអ្នកណាមួយនៅក្នុងហ្នឹងស្រាប់តែចាក់កលឹះឬក៏បិទទ្វារពីក្រៅអាហ្នឹងហៅថាក្នុងទីប្រកកំបាំងអញ្ចឹងគេអាចចោតអាបាត់លោកបានអាចចោតទៅសង្ឃារិសេសក៏បានអាចចោតទៅជាបរាជិកក៏បានអាចចោតទៅជាអាបាត់បាជតិយៈក៏បានចឹងអាចចោតបានអាបត្តិច្រើនយ៉ាងអានឹងក្នុងទីកំបាំងកំបាំងភ្នែកនិងកំបាំងត្រចៀកកំបាំងភ្នែកមានន័យថាបិទមិនឲ្យគេឃើញកំបាំងត្រចៀកនៅឲ្យឆ្ងាយពីអ្នកកុំឲ្យគេឮអានឹងក៏ត្រូវទោះប៉ុន្តែដូចរឿងក្នុងឡាននឹងអាគិតថាវាលែងតែទៅបើកឡានទៅកន្លែងព្រៃស្ងាត់អានឹងបានវាមិននេះប៉ុន្តែតាមផ្លូវចឹងអាត្មាថាមិនអីទេនឹងសម្រាប់ការវិនិច្ឆ័យរបស់អាត្មាវិញព្រោះសម័យព្រះតកតងនឹងការបិទបាំងអញ្ចឹងក្នុងបន្ទប់ក្នុងអីអញ្ចឹងចំណាសូមទូលសួរតិចដែរកុំចាស់សូមតាអនុញ្ញាតតែនៅក្នុងឡានដូចនៅអាមេរិកហ្នឹងដូចមួយសួរហ្នឹងខ្ញុំកណាក៏អាចភាពដែរទៀតម្យ៉ាងខ្ញុំកណាចង់ទូលព្រះអង្គដែរខែតិចខែតិចយើងបើកកញ្ចក់មិនបានទៅកូនចាស់ហើយបើសិនជាភិក្ខុតង់ពីរអង្គអីចឹងទៅឡើងទៅដូចល្អប៉ុន្តែបើមួយអង្គហើយធ្វើយ៉ាងមិនដែរទៀតគ្មានអញ្ចាគ្មានអីដែលបង្កើតទេទៀតណាប៉ុន្តែជើងមកអង្គុយវាដាច់គ្នាទេដាច់គ្នាពីលោកដូចមិនគួរសង្ស័យទេពីរឿងទៀបខ្ពស់កណាគាត់ថាដូចអីជើងមកដាច់ពីគ្នាហ្នឹងហើយអាត្មាគិតថាក្នុងឡាននេះមិនអីទេវាខុសរឿងដែលព្រះអង្គបញ្ញត្តិតកតងនឹងកន្លែងហ្នឹងច
វាគេមើលទៅវាមិនល្អមើលហ្នឹងតែវិន័យតាមការវិន័យរបស់ខ្មែរមិនអីទេគណៈព្រោះចឹងតែពីអ្នកជាមួយលោកផែមិនត្រូវទេណាគុនចាស់ចាណាទីអរគុណអឹមហ្នឹងហើយរឿងដែលអាត្មាសួរពីថ្ងៃមុនអីជាដើមពីរឿងកណីបដិបត្តិជាមួយលោកអីអញ្ចឹងខ្ញុំអានឆ្លើយពីរឿងអីថាថាភិក្ខុសង្ឃលោកដួលសន្លប់តាមផ្លូវអីអញ្ចឹងយើងឃើញលោករឿងព្រាបពីមហាកសលមិនអញ្ចឹងបើសិនជាញាតិញោមគិតពីរឿងបញ្ញាឬអត់បញ្ញាខ្ញុំអាចពិភាក្សាមិញសំណួរហ្នឹងមានសួររឿងអត់បញ្ញាមានបញ្ញាអត់ទេពីរឿងឧទាហរណ៍ពីរឿងឃើញប្រសងលោកដួលសន្លប់តាមផ្លូវហើយគាត់ជាមនុស្សស្រីទៀតបើកឡានទៅម្នាក់ឯងប្រុសក៏គ្មានអីក៏គ្មានហើយបន្ទុកលោកចោលបញ្ហាទុកលោកចោលបញ្ហាអាចគ្រោះថ្នាក់ដោយសារយើងឃើញហើយគេមើលភ្នែកមិនជួយលើកលោកអីជាដើមព្រោះអ្នកខ្លះអត់ហ៊ានអញ្ចឹងមែនអ្នកខ្លះអត់ហ៊ានប៉ុន្តែអ្នកខ្លះក៏អត់អើពើអញ្ចឹងដែរដូចហើយលោកក៏អញ្ចឹងដែរឥឡូវសួរពីលោកវិញហើយខ្ញុំប្រៀបធៀបចាំប្រៀបធៀបគ្នាណាករណីជាក់ស្ដែងហ្នឹងហើយថ្ងៃមុននេះអឺមែនថ្ងៃមុននេះមករយៈមុននោះអាត្មាដឹងពីលោកឲ្យលោកប្រាប់លោកអឹមអាមានស្ត្រីក្មេងម្នាក់អឺថាកំមុំអញ្ចឹងក៏បានដែរហ្នឹងហើយប៉ុន្តែมันតន់អឺជាធំណាស់ណាទេអឺគាត់ជិះម៉ូតូលោកមកពីបុណ្យលោកមកពីបុណ្យហើយធ្វើបុណ្យជិះហើយនាងហ្នឹងសុតម៉ូតូជិះម៉ូតូលឿនមែនតើហើយគាត់មើលផ្នែកគាត់មើលអាភ្លើងវាយអត់តន់ឡានក៏បាត់ឡានលោកក៏បាត់ទៅជិះមកបុកឡានលោកនឹងដួល4 5ត្រឡប់តាក់ស្លាប់ហើយហើយឡានហ្នឹងសិតតែលោកហើយមនុស្សស្រីគ្នាដួលអញ្ចឹងហើយធ្វើម៉េចធ្វើម៉េចឡើយឈរមើលធ្វើម៉េចហៅឲ្យគេជួយទេអេបើមានប្រុសប្រុសនៅហ្នឹងមានអីអត់មានទេសិនលោកសិនប្រុសសិនទៅពួកបាអីគុណបើតែជួយទេអត់មានតែជួយទេព្រានលោកមានចានទៅបែរលោកមកអង្គក៏ត្រូវតែជួយទេជីវិតចាជីវិតសំខាន់ណាស់ក៏ជួយស្រាប់ហើយអាចស្រាប់អាចអីចឹងទៅណាត្រូវតែជួយលើកលែងតែចេតនាបាទពីខុសសងនឹងគិតថាយ៉ាងម៉េចទេបើគិតថាម៉េចលោកមានទោសបើគិតដោយមេត្តាកណាគិតថាដូចជាមិនអីសង្គ្រោះមនុស្សធម៌ហ្នឹងបាទហ្នឹងហើយក្នុងពេលហ្នឹងមានដែរខ្ញុំអាលោកដឹងតកតងយ៉ាងម៉េចបលិសគេមើលឃើញម៉េចទេគេមើលតាមកាមេរ៉ាឬយ៉ាងម៉េចទេក៏គេមកទៅមក3 4នាក់ហើយមនុស្សនោះមិនទេទេទៅហើយតែបលិសថាលោកថាឥឡូវធ្វើម៉េចបលិសជួយជូនគាត់ទៅពេទ្យទៅបលិសអត់ព្រមប
គាត់ថាកុំលើកទៅណាធ្វើកុសលវិច័យសិនព្រះអង្គលើកបាត់ផោះតាងអីអញ្ចឹងណាហើយលោកថារាល់ផោះតាងអីមនុស្សទុកឲ្យមនុស្សពងតេតេតហ្នឹងរាល់ផោះតាងវាស្លាប់បាត់ទៅមិនទៅគាត់ថាបើចង់យកមនុស្សហ្នឹងទៅឲ្យគាត់50រៀលមកនេះចរាចរណ៍ណាអត់ប៉លីសរលុយលោកថាឲ្យជួយតែទៅគាត់ចង់សោកគាត់មិនទៅតែអូតែថាកសលចៃបើព្រះអង្គយកទៅឲ្យកណា50រៀលមកបានកណាឲ្យទៅតែអញ្ចឹងលោកថាញោមមកជួយមនុស្សហើយក៏មកចម្រិតមនុស្សហ្នឹងតែឯងប្រមបើមិនឲ្យទៅបើមិនឲ្យ50រៀលមិនឲ្យទៅលោកញោមដឹងលោកធ្វើម៉េចឯងពេលហ្នឹងលោកអត់ចង់ឲ្យលុយតែលោកចង់ជួយមនុស្សហើយគេឲ្យលើកម៉ូតូដុបក៏ឲ្យហ៊ានលើកពួកបលិះអត់ឲ្យលើកលើកទៀតលុយ50រៀលបានឲ្យអញ្ចឹងលោកដាក់ធေါ်ក្តៅលែងខន្តីឲ្យញោមក្នុងពេលហ្នឹងលោកថាលោកគ្នាលោកច្រើនលោកថាឥឡូវបើមិនឲ្យថ្មទៅថ្មវាយបលិះលោកថាអញ្ចឹងលត់ស្បង់លត់ជីវោថាឥឡូវវាយបលិះបើបលិះមិនឲ្យទៅវាយវាយហើយយកមនុស្សនឹងទៅបលិះលែងហ៊ានមាត់ទៅបានបលិះស្វឹងមួយថាមកឥឡូវកុំឲ្យមានរឿងឥឡូវសុំ 20,000 ផឹកស្រាមកលោកឲ្យ 20,000 ទៅក៏ចាប់រឿងទៅលោកអត់មានណាជួយលើកទេលោកលើកខ្លួនលោកទៅដាក់លើឡានឲ្យដឹកទៅពេទ្យតែអញ្ចឹងរឿងជាក់ស្ដែងពេលខ្លះអឺតាមពិតសំណួរនេះទៅសួរអាត្មាខ្លួនឯងទេគឺជារឿងប្រសង់ប៉ុន្តែញាតិញោមត្រូវគិតថាពេលខ្លះបើយើងមើលរូបភាពគឺពិបាកក្នុងការសម្រេចចិត្តដែរប៉ុន្តែសំខាន់គឺផ្លូវចិត្តនឹងគិតយ៉ាងដូចមិនដាច់បើរកគឺជួយមិនបានតែហ្នឹងដូចមិនប្រសង់មិនមានទុកទេលោកចាស់គ្រូព្រោះលោកមិនមានចេតនាអត់មានសម្រើខាងផ្លូវកាមគុណអីផងលោកជួយសង្គ្រោះដោយមេត្តាណាកាណាសាជួយរបស់សត្វលោកប៉ុន្តែបើសិនជាចិត្តរបស់លោកអមមានសម្រើបអីចឹងហ្នឹងទៅត្រូវត្រូវហាក់បាត់ឬបាត់ចិត្តអីចឹងចាស់គ្រូមកក្នុងគណៈករណីហ្នឹងលោកអត់មានផងចង់សង្គ្រោះសត្វដូច្នេះលោកប៉ះពាល់ស្រីក៏មិនបញ្ហាអីសំខាន់ផុតលើចិត្តរបស់លោកពេលហ្នឹងណាយល់ឃើញចឹងលោកចាស់ទៀតស្រោមដៃទៀតនៅក្នុងស្រោមដៃណាអូនទៅតាមផ្លូវបើអញ្ចឹងបើនៅក្នុងចំណុចហ្នឹងគឺហ្នឹងហើយបើសិនជាអាចលោកក៏តាមពិតបើសិនជាការរង្គៀសចិត្តនៅក្នុងវិន័យហ្នឹងក៏ធ្ងន់ដែរបើលោករង្គៀសចិត្តលោកអាចពួរនៅក្នុងវិន័យតកតងនឹងប៉ះកាយគឺកាយនឹងកាយអញ្ចឹងណាពួកការពារបើសិនជាលោកប៉ះដោយអត់មានតម្រេចអានឹងអត់ត្រូវទៅហើយណាប៉ុន្តែឧទាហរណ៍តែក្នុងគណៈ3ស្រាប់តែសាច់គេទុនឬក៏ប៉ះទៅអវយវៈណាមួយធ្វើឲ្យមានអារម្មណ៍ទម្រេកកើតឡើងគឺការដាក់បាត់ក្នុងពេលហ្នឹងអញ្ចឹងការពៀក្នុងការហាមចិត្តវិធីបដិបត្តិគឺរកណាត់ដូចញោមថាអញ្ចឹងកណាត់ក៏បានជីវរក៏បានដែរយកជីវរទៅក្រោបនាងហ្នឹងកុំឲ្យប៉ះផ្ទាល់ដល់កាយក្របបិចិត្តហើយលើកទៅអាហ្នឹងអត់កាយប៉ះកាយអាហ្នឹងគឺមានវត្ថុ
ទៅក្របមួយវត្ថុហ្នឹងដូច្នេះធ្វើអញ្ចឹងបានតែអាហ្នឹងករណីថាការពារកញ្ញោចិត្តពូចិត្តពិបាកគ្រប់គ្រងដែរណាពេលខ្លះវាអាចមានក្នុងគណៈណាមួយអីចឹងបាទមិនដែរញាតិញោមគណៈបើកមញូតចង់ចូលរួមទេណាចាប់បាទជាអបសាជួយលោកយកគណៈអីចឹងគ្រប់លោកហើយចាំលើកលោកអញ្ចឹងបានដែរទៀនបានតែមានគណៈអីវាយ៉ាត់យកសរងទៅគ្រប់រោគគណៈកណាត់យកសរងទៅគ្រប់រោគគណៈណែសំរុំប៉ុន្តែក្របសីស័កអីមិនបាច់ទេក្របតែខ្លួនអីតិចទៅបានហើយហ្នឹងហើយក្របចឹងទៅក៏បានល្អតែខ្ញុំមានអីប៉ុន្តែនេះទីដោះជីវរលោកក្របឲ្យចិត្តទៅជីវរលោកមានហ្នឹងហើយខ្ញុំមានប៉ះកាយណាប៉ះសាច់ខាងក្រៅជីវរលោកក្រៅទៅអឺតើខ្ញុំនឹងដោះជីវរបានទៅប៉ះហើយណាកូនចាស់តែមិនទាញមិនទាញទៅលោកចង្អាប់ចង្អល់ទៅតែប៉ះព្រះអង្គហ្នឹងជីវរលោកខ្លុំតាមពិតជីវរលោកខ្លុំគឺខ្លុំឲ្យស្រេចហើយញោមគាត់ទៅទាញតិចលមូលលោកចូលក្នុងទៅបានបាត់ហើយអូកណាទៀតប្រសិនបើពលិសថតផ្សាយរឿងក្រៅវិញនោះវិញហ្នឹងហើយបាទអញ្ចឹងអឺយ៉ាងណាដល់សំណួរទីម៉ាត់ហ្នឹងចូលរឿងហ្នឹងហើយអាមានអីទៀតញាតិខ្ញុំសួរម្សិលមិញច្រើនដែរអាត្មាម៉ោងគៀកទៅអាមានសំណួរអីទៀតដែលមិនទាន់បានដោះស្រាយពាក់ស្បែកជើងសំដែងធោះឲ្យលោកអង្គុយអើយើងឈរហើយយើងក៏លោកឈរអស់លោកនឹងឲ្យលោកឈរយើងអង្គុយស្ដាប់ហ្នឹងតាមវិន័យខុសហើយខ្ញុំណានឹងអញ្ចឹងគឺនៅពេលដែលលោកឈរយើងគួរតែឈរវាលែងតែករណីដែលយើងឈឺឬក៏យើងដូចថាយើងអត់អាចអង្គុយបានអីចឹងណាហ្នឹងហើយអញ្ចឹងតែហើយរឿងពាក់ស្បែកជើងអត់អីទេលោកបិណ្ឌពាក់ក៏ពាក់ទៅអត់បញ្ហាអីទេប៉ុន្តែយើងអ្នកពាក់នេះយើងចេះតែគិតថាខ្លាចរោលង្គាសយ៉ាងនេះគេយ៉ាងនោះព្រះមិនបានដាក់ទោសកម្រិតយើងទេបន្តតែយើងមើលចិត្តរបស់យើងចិត្តរបស់យើងយ៉ាងណាយើងភ្លេចដោះឬក៏យើងក្នុងពេលហ្នឹងយើងប្រមាថអញ្ចឹងដល់មើលគណៈចិត្តរបស់បុគ្គលហ្នឹងថាតើដែលធ្វើសកម្មភាពបែបហ្នឹងគាត់ធ្វើក្នុងចិត្តអីបាទនឹងទាំងដោះស្បែកជើងឬអង្គុយស្ដាប់ក៏ដូចគ្នាដែរអង្គុយនឹងឥរិយាបថណាក៏ដោយខ្ញុំសួរម្សិលមិញថាចុះបើគាត់អង្គុយបាត់ជើងឲ្យតែលក្ខណៈអង្គុយបាត់ជើងក៏ដោយចោងហោងក៏ដោយលុតជង្គង់ក៏ដោយឲ្យតែកិឥរិយាបថអង្គុយព្រោះនិស័យតិហ្នឹងគឺថាមានន័យថាតកតងនឹងឥរិយាបថអង្គុយនឹងឯងទៅបែអង្គុយបែបណាក៏ដោយអង្គុយពេនភ្នែនក៏ដោយអង្គុយណាក៏ដោយគឺបើប្រតិទៅມັນគួរទាំងអស់វាលែងតែយើងឈឺហើយឈរມັນកើតនឹងចឹងមានអីទៀតអ្ហ៎ឲ្យតកតងរឿងលោកកុងសំដែងធោះឲ្យយើងដេកស្ដាប់នឹងដេកស្ដាប់អញ្ចឹងតកតងនឹងការដេកស្ដាប់ណាតើតើនឹងការដែលយើងដេកស្ដាប់ហ្នឹងសួរដេកហ្នឹងដេកក្នុងចិត្តយ៉ាងម៉េចបាទ
យើងអង្គុយចុកចង្កេះពេកឬក៏អិយាបាត់ណាយើងមិនស្រួលយើងសម្រាកទៅហើយម្យ៉ាងទៀតលោកសម្ដែងធម៌ដោយញាតិញោមស្ដាប់ទៅតាម MP3 ស្ដាប់អីជាដើមហ្នឹងការស្ដាប់ទាំងអស់ហ្នឹងគឺវាគ្រាន់តែជាការដឹងលោកអង្គុយដឹងលោកចូលអីយ៉ាងណាទេវាយើងគ្រប់បានក៏មិនសម្រាកទៅតែបើអិយាបាត់ណាយើងចុកសុពន្ធអីយើងសម្រាកទៅស្ដាប់ MP3 លោកមានត្រូវទោសអីវាឡើងទៅស្ដាប់ផ្ទាល់លោកអង្គុយផ្ទាល់ហើយញោមសម្រាកអាហ្នឹងបានត្រូវទោសបើញោមមិនឈឺតែនៅតាមផ្ទះតាមអីយក MP3 ទៅស្ដាប់ហ្នឹងឯមានត្រូវទោសលោកអីសំខាន់អីអិយាបាត់យើងស្រួលចឹងមកឲ្យតែយើងគ្រប់ក្នុងធម៌ទៅកុំឲ្យលោកចេះសម្ដែងយើងមិនគោរពយើងមើលចិត្តខ្លួនឯងទៅតើចិត្តខ្លួនឯងគោរពឬក៏អត់បើកឡានក៏ដោយធ្វើអីក៏ដោយយើងឲ្យតែយើងតាំងចិត្តគោរពក្នុងការស្ដាប់ទៅចាក់តាមឡានតាមអីយើងធ្វើការងារអីអញ្ចឹងអ្នកខ្លះគាត់ធ្វើការងារបដាស្ដាប់បដាអីអញ្ចឹងរាល់ពេលទៅអង្គុយគោរពនោះគ្មានពេលគោរពអីទេសំខាន់នៅលើផ្លូវចិត្តសម្បីព្រះអង្គក៏អញ្ចឹងដែរព្រះអង្គមិនទៅគបជាតើអ្នកឯងត្រូវចេះអ្នកឯងត្រូវចេះត្រូវគោរពធម៌យ៉ាងនេះយ៉ាងនោះព្រះអង្គអត់បង្ខំទេនៅពេលដែលអ្នកនឹងយល់ថ្ងៃក្រោយគេនឹងគោរពខ្លួនឯងតែមិនទាន់យល់ព្រះអង្គអត់ចាំបាច់សំខាន់គឺអ្នកនឹងតាំងចិត្តស្ដាប់ព្រះអង្គដែរអត់បើតាំងចិត្តក្នុងការស្ដាប់វាសំខាន់នៅលើផ្លូវចិត្តអ្នកស្ដាប់នោះតើគាត់គោរពក្នុងចិត្តរបស់គាត់គោរពធម៌បានប្រពន្ធណានឹងអញ្ចឹងវិនិច្ឆ័យទៅលើសន្តានចិត្តរបស់មនុស្សក្នុងការតាំងចិត្តនឹងយ៉ាងណាហើយសំណួរមួយទៀតសួរញោមហេត្រីបានសាក់សួរតែសំណួរហ្នឹងសំណួរហ្នឹងតកតងទៅនឹងធម្មកថាដែលសម្ដែងធរហ្នឹងតកតងការសម្ដែងធរមិញក៏គាត់សួរទៅតកតងនឹងកុហកអីសម្ដែងគួយអាសនៈស្មារអីយ៉ាងណាអញ្ចឹងគឺសម្ដែងទៅអាចនឹងមានការប៉ះពាល់ខ្លះប៉ុន្តែក៏សូមញាតិញោមធ្វើការពិចារណាទាំងអស់គ្នាខុសត្រូវយ៉ាងណាញាតិញោមអ្នកឲ្យបន្ទុកនិងឲ្យតម្លៃខ្លួនឯងយ៉ាងណាចាស់ពីព្រោះពេលខ្លះនិយាយទៅពើអាត្មាធ្លាប់និយាយដែរមានអ្នកខឹងច្រើនហើយនិយាយទៅថាប្រកាន់អីអញ្ចឹងមិនប្រកាន់ទេយើងគ្រាន់តែវិភាគហើយធ្វើការពិចារណាទាំងអស់គ្នាពីព្រោះពេលខ្លះបើយល់ញាតិញោមដូចពីចានអាត្មាទៅបាត់ដំបងអីចឹងញាតិញោមពេលគាត់សួរពីរឿងលោកម្ចាស់គ្រូសានសុជាពេលដែលអាត្មាឆ្លើយពីលោកគាត់ថាអាត្មាហ្នឹងមកពីព្រះអង្គហ្នឹងមិនស្គាល់ព្រះអង្គសានសុជាច្បាស់ហើយមកពីព្រះអង្គហ្នឹងប្រកាន់គ្រូព្រះអង្គពេកអញ្ចឹងលោកធ្វើអីខុសក៏ព្រះអង្គគ្រប់ត្រដែរដូច្នេះអាត្មាមិនដឹងនិយាយថាម៉េចទេអាត្មាក៏អត់ប្រកាន់គ្រូអីដែរខុសថាខុសហើយសំអីញោមអាត្មាប្រកាសក៏ដែរតែខុសថាខុសហើយអត់ប្រកាន់គ្រូអត់ប្រកាន់អីទេញាតិញោមក៏ដូចគ្នាដែរស្ដាប់អាត្មាខុសថាខុសទៅត្រូវថាត្រូវទៅកុំយកពាក្យដោយពាក្យគ្រូពាក្យអីសំខាន់គ្រូគឺពុទ្ធទាំងអស់ទៅគ្នាទេនឹងចឹងសំបីលោកចាស់គ្រូទៅអូស្ត្រាលីអីហ្នឹងមានអ្នកថាច្រើនមែនតើអាត្មាហើយដល់និយាយទៅគេថាអាត្មាហ្នឹងកាន់ជើងគ្រូខ្លះគេចោទថាលោកលួចលុយវត្តមនីរដ្ឋ1លានដុល្លារហើយនាំស្រីក្មេងរត់ទៅនៅអាមេរិកនោះគេនិយាយពេញនោះហើយតែអាត្មាថាមកវាអាត្មាហ្នឹងប្រកាន់គ្រូ
បាទចេះបញ្យលគាត់អណិតគាត់ថាញោមបែរមិនដឹងច្បាស់កុំនិយាយនាំឲ្យកើតបាបហើយដល់និយាយទៅគាត់ថាខ្នាមខ្លាចធ្លាក់នរកទេបើបុគ្គលពៀលេងចឹងគាត់និយាយថាចឹងហើយបានពេលខ្លះអឺស្ដាប់ត្រូវបើកចិត្តឲ្យទលាញក្នុងការស្ដាប់ហើយបើស្ដាប់ដោយលំអៀងចឹងពិបាកនិយាយគ្នាហ្នឹងហើយចឹងត្រូវមានលំដឹងមួយថ្មក៏អត់មានប្រកាន់និន្នាការគ្រូឬមិនគ្រូខាងណានោះទេសំខាន់គឺហេតុផលក្នុងធัวតើត្រឹមត្រូវដែរឬអត់អឺអានឹងថ្មក៏និយាយខ្លះខ្លះដែលធ្លាប់ជួបដោះស្រាយវាតមកតែងតែគិតថាលំអៀងអីចឹងថ្មអត់វិច្ឆ័យលំអៀងឯងអឺពីរឿងការសម្ដែងធัวលោកចាស់គ្រូក៏ធ្លាប់សម្ដែងច្រើនហើយចាស់សំណួរក៏គង់តែជ្រាបការសម្ដែងធัวអត់ប្រកាន់នេះញាតិញោមអត់ប្រកាន់អ្នកណាទៅអ្នកណាទេញាតិញោមខាងណាបើកមញូតចង់សួរទៀតឯងហីក៏អត់ទេឃើញបើកលឺសំឡេងបាទកន្លែងហ្នឹងកណាយកស្រោតតែរឿងខាងសំដែងធម៌មិនប្រកាន់តែបើសិនជាអឺដូចថាគាត់ជាអ្នកគ្រូធម៌គ្រូអីអញ្ចឹងគួរតែគាត់រៀនច្បាស់ជាងកណាឯងតាមតែគ្រូធម៌គឺច្បាស់ឯងតែគាត់គាត់គួរតែកុំតាដូចថាយាយតាអីលើជើងអញ្ចឹងទៅគាត់តែកើតលោកតែកើតអង្គុយធ្វើជាងលោកក្នុងសម័យក្នុង311កណាអត់ចាំលេខរៀងតែគ្រាន់ថាសម័យហ្នឹងអ្នកចេះធោះច្រើនណាស់មានសក្តិមានស្ដាច់អញ្ចឹងទៅអញ្ជើញឲ្យមកសម្ដែងធោះតែលើគាត់អត់ទៅឯងទុកចិត្តទៅឲ្យនិមន្តព្រះអនន្តទៅសម្ដែងធោះអញ្ចឹងគាត់អ្នកដែលមានសោតាមានទៅសាសនាព្រះបុគ្គលគាត់នៅតែលើកំកើតសាសនាព្រោះថាបើសិនជាមិនលើកប្រសងឲ្យសម្ដែងធម៌សាសនាប្រកបជាឆាប់រៀងគណៈគិតថាអញ្ចឹងហើយប្រសងសម័យឥឡូវធម្មតាលោករៀនក៏ពៀនពីប្រសាដែរមិនអាចថាអញ្ចឹងដែរលោកគោរពដែរព្រោះថាមិនទៅមានប្រសងណាបានបួសយូរយូរអញ្ចឹងដល់អញ្ចឹងទៅពិបាកដែរលោកម្ចាស់ទៀនកន្លែងហ្នឹងតែគ្រូធម៌ខ្លះគួរតែកែដែរនឹងបើកែបានក៏កែទៅព្រោះយើងគ្រាន់តែជាគ្រូធម៌ទេមិនបានឯណាដូចលោកទេនៅស៊ីលីអូបានទេលោកគ្មានអីសោះហើយកណែយល់ពីអារម្មណ៍លោកណាស់កន្លែងហ្នឹងណាតែខ្ញុំនេះរំចាក់គ្រូហ្នឹងហើយរឿងសម្ដែងធម៌ហ្នឹងហើយធម៌គឺអត់ប្រកាន់ទេអ្នកណាក៏ពោលបានមិនមែនជាកម្មសិទ្ធិរបស់អ្នកណាម្នាក់នោះឡើយក៏ប៉ុន្តែក្រាន់ថាដែលញោមសួរតទៅនឹងការសម្ដែងស្មើគ្នាជាដើមនោះជាការឲ្យតម្លៃទៅលើមនុស្សរាល់ថ្ងៃហ្នឹងចឹងបានយើងរៀនពីមហាកុសលគឺធ្វើឲ្យចិត្តរបស់យើងនឹងថឹងលែងប្រកាន់ចឹងបានព្រះអង្គឲ្យធ្វើទៀនចំពោះព្រះសង្ឃអីជាដើមហ្នឹងព្រះអង្គសម្បីធ្វើទៀនជាមួយពុទ្ធអីក៏ព្រះអង្គទ្រង់បដិសេធឲ្យទៅធ្វើទៀនឲ្យគិតចំពោះសង្ឃអីជាដើមឡើងទៅពុទ្ធជាអគ្គតគណិយបុគ្គលក៏ព្រះអង្គជំរុញឲ្យអញ្ចឹងពីព្រោះអីពីព្រោះតើកាលណាយើងគិតទៅលើចំណុចរួមគឺចិត្តរបស់យើងអត់លំអៀងហើយពីរឿងការសម្ដែងធម៌ក៏ដូចគ្នាណាមានអ្នកយកណាបើកមញូតទៀតឯងមានអ្នកចង់សួរសមាជិកលោកចាស់ក្រើ
អឺដែលនិយាយអំពីរតនៈទាំង3ហ្នឹងគឺមានប្រពុតព្រះធម៌ព្រះសង្ឃលោកចាស់ត្រើប៉ុន្តែឡើយហ្នឹងចង់ចូលរតនៈ2ទៀតដែររតនៈលោកគ្រូធម៌មេចានិងរតនៈព្រះម៉ែមកតែដល់ជាងបច្ចេកធម៌ទាំងអស់ហើយមានប៉ុណ្្នឹងឯងលោកចាស់ត្រើហ្នឹងហើយបតរតនៈធម្មរតនៈសង្ឃរតនៈនិយាយពីការសម្ដែងធម៌នៅពេលដែលញាតិញោមលំអៀងក្នុងការវិនិច្ឆ័យសម្ដែងធម៌ក៏អញ្ចឹងដែរធម្មកថាអញ្ចឹងបានញាតិញោមទៅគោរពធម៌បើនិយាយពីស្ដាប់ធម៌ត្រូវគោរពធម៌បុគ្គលក៏មិនថាយើងមិនគោរពដែរប៉ុន្តែយើងត្រូវគោរពធម៌ឲ្យធ្ងន់ឧទាហរណ៍ពីការសម្ដែងធម៌រាល់ថ្ងៃពេលខ្លះបើធម្មកថាធម្មតាទៅសម្ដែងគូក៏អត់សូវយកចិត្តទុកដែរត្បិតថាពេលខ្លះមិនមែនធម្មកថាធម្មតាអត់គេឈ្មោះលោកនិយាយមិនកើតទេតាមពិតលោកនិយាយពីរោះសម្ដែងពីរោះប៉ុន្តែអត់សំបីបូជាធម៌នឹងក៏ចឹងឥឡូវឧទាហរណ៍កូននេនមួយអង្គសាមណេរមួយអង្គឬក៏ភិក្ខុសាមញ្ញមួយអង្គទៅសម្ដែងធម៌ជួនកាលឃើញគាត់ទៅឃើញមុខលោកបើនិយាយពីបូជាធម៌បូជា10,000ខ្មែរចាស់ឧទាហរណ៍ដល់គូល្បីមកស្រាប់តែបូជា100,000ឬក៏$50អញ្ចឹងសួរថាចិត្តរបស់យើងហ្នឹងយើងគោរពទៅលើអ្វីជាងបូជាធម៌ឬក៏បូជាអ្វីអញ្ចឹងយើងត្រូវសង្កេតចិត្តរបស់យើងគាត់ថាប៉ុណ្ណឹងយើងលំអៀងបាត់ទៅហើយអញ្ចឹងយើងត្រូវវិលមកវិញសម្លឹងលើចិត្តរបស់យើងធម្មកថាក៏ដូចគ្នាដែរអាត្មាទៅបន់ច្រើនណាស់យើងទៅកម្មវិធីអ្នកល្បីល្បីហ្នឹងពេលខ្លះផ្អើលឈូឆរអ្នកល្បីល្បីសឹងតែមិនចង់យកភ្នែកមើលលោកនៅក្បែរហ្នឹងសឹងតែជន់លោកហ្នឹងហើយរៀបកំរាលព្រំអីចឹងលោកនៅក្បែរហ្នឹងដើរតាមផ្លូវក្រោយចឹងរកកន្លែងអង្គុយចង់បានពេលខ្លះវាភ្ញាក់ផ្អើលពេកវាភ្លេចគិតពីចំណុចទាំងអស់ហ្នឹងចឹងហើយបានយើងអ្នកធ្វើបុណ្យក្នុងនាមអាត្មាអ្នកបង្រៀនពីរឿងបុណ្យហ្នឹងអាត្មាត្រូវបញ្យល់ឲ្យអស់ដើម្បីឲ្យញាតិញោមធ្វើការថ្លឹងថ្លែងហើយគិតឡើងវិញថាតើយើងគោរពទៅលើអ្វីហើយរៀបចំក៏ដូចគ្នាដែរអាសនៈក៏អញ្ចឹងដែរអាត្មាទៅអញ្ចឹងបានអាត្មាថាអាត្មាតាំងចិត្តខ្លួនឯងតាំងពីអាត្មាចេះសម្ដែងធម៌មកមានញាតិញោមទៅមុនសម្ដែងធម៌មកគោះអាត្មាដាច់ខាតជួលប្រមាណក៏មិនទៅដែរគឺអាត្មាអត់សម្ដែងទេអាត្មាធ្លាប់សម្ដែងដែរតែមើលទៅការៈមិនគោរពទាំងម្ចាស់បុណ្យក៏មិនសូវគោរពទាំងធម្មចារ្យហ្នឹងក៏មិនសូវគោរពលោកដូច្នេះអាត្មាអត់ទេអត់សម្ដែងទៅមកមិនរើសអើងអីទេប៉ុន្តែមើលទៅញាតិញោមទេមើលទៅសកម្មភាពអ្នកបុណ្យហ្នឹងអ្នករើសអើងដូច្នេះអាត្មាអត់ដាច់ខាតការរៀបចំក៏ដូចគ្នាដែរជួនកាលអ្នកល្បីហ្នឹងគេរៀបចំល្អទាំងពីអាសនៈទាំងពីទឹកទាំងពីស្អីស្អីសពគ្រប់ល្អទាំងអស់លោកនៅក្បែរហ្នឹងមិនសូវទេមានពេលខ្លះទៅសម្ដែងធម៌ហ្នឹងអត់ទាំងគិតថ្លៃឡានលោកមកវិញផងខ្វល់ពីអ្នកល្បីនោះដូច្នេះញាតិញោមត្រូវគិតកន្លែងហ្នឹងថាយើងធ្វើបុណ្យកុំឲ្យលំអៀងធ្វើបុណ្យឲ្យច្បាស់តែបុណ្យទៅកុំភ្ញាក់ផ្អើលនឹងភាពល្បីទាំងអាត្មាក៏ដោយអង្គណាក៏ដោយអ្នកណាក៏ដោយធ្វើមិនឲ្យលំអៀងទៅស្ដាប់កូនណេនសម្ដែងធម៌បូជា10,000ស្ដាប់អ្នកល្បីក៏10,000ដែរទៅអានឹងចិត្តអញ្ចឹងទៅវាល្អជាងកុំគិត
ល្បីនឹងថាវាធ្វើឲ្យបនយើងចម្រើនជាងការវាមិននេះបាទអញ្ចឹងនិយាយពីការសម្ដែងធម៌មិញហ្នឹងគ្រាន់តែលើកពីគុណសម្បត្តិនិងគុណវិបត្តិពុទ្ធអត់មានហាមថាមិនឲ្យអ្នកណាសម្ដែងអ្នកណាត្រូវសម្ដែងបានអត់មានទេរឿងកុហកគឺព្រះអង្គអត់បញ្ញត្តិជាដាច់ខាតព្រះអង្គអត់មានទៅលោកលន់បញ្ញត្តិឲ្យត្រូវហាមជាចេះអត់ទេព្រះអង្គគ្រប់គ្រងតែខ្លួនគឺធម្មកថាផ្ទាល់តែប៉ុណ្ណោះឯងគឺសាវកគឺភិក្ខុសង្ឃផ្ទាល់តែប៉ុណ្ណោះឯងមិនដាច់ញាតិញោមគណៈបាក់ញោតចង់ចូលរួមទៀតទេហ្នឹងហើយញោមគណៈចេញវាអ៊ូលអ៊ូលតាណាបាត់ហើយស្ដាប់អត់បានញោមវិសាខាស្ដាប់អត់បានញោមអ៊ូលអ៊ូលញាតញោមដតៃទៀតស្ដាប់គាត់បានខ្ញុំខាងឆែកន្លែងថាឲ្យបបោជីជាវិសាខាអស់លោកបានបានតាលឺញោមអត់ច្បាស់លឺអ៊ូលអ៊ូលញោមញាតញោមដតៃស្ដាប់គាត់បាននេះខ្ញុំកណាក៏ស្ដាប់អត់ឮដែរឮអ៊ូលអ៊ូលតែនិយាយថាមិនស្គាល់កណាអត់ណាទៅចាស់ហ្នឹងហើយអញ្ចឹងជាស្រ័យខ្ញុំស្ដាប់អត់បានទេខ្ញុំមើលសេវាតាណាស្រួលតិចមែនខ្ញុំមិនចង់សួរអីអាចសួរមួយឆាតខ្ញុំទៅខ្ញុំសួរហើយមិនហ្នឹងហើយនឹងសងសួរអីណាឆាតទៅខាងនឹងទៅជួយផ្ដាំផ្ញើសួរបន្តក៏បានដែរព្រោះស្ដាប់អត់បានអញ្ចឹងមិនដឹងឆ្លើយថាម៉េចអញ្ចឹងរឿងម្ចាស់សំណួរគឺហើយសំខាន់គឺมันអាចបន្ទោសបានទេជួនកាលមកពីម្ចាស់បុណ្យហ្នឹងតែម្ដងអញ្ចឹងម្ចាស់បុណ្យអ្នករៀបហ្នឹងគឺត្រូវឲ្យតម្លៃទាំងអស់ប្រសងដែលនិមន្តចូលរួមហ្នឹងក៏អញ្ចឹងដែរក៏ត្រូវរៀបចំឲ្យលោកគង់ដែលនិយាយទៅអ្នកដែលចូលរួមហ្នឹងគឺត្រូវរៀបចំឲ្យល្អទាំងអស់ទៅកុំលំអៀងអីកុំលំអៀងអីហ្នឹងអញ្ចឹងវាធ្វើឲ្យល្អអញ្ចឹងទៅសន្តានចិត្តធ្វើឲ្យស្មើអញ្ចឹងទៅកណាតូនមកកណានោះចាស់ក្រុមបាទកណាចង់សួរសំណួរមួយទៀតតើតង់ត្រង់មហាកុសលនិងកុសលនឹងខុសគ្នាដែរមកចាស់នឹងធ្លាប់សួរម្ដងហើយនឹងថ្មអ្នកសួរម្ដងហើយតាណាដែលបានស្ដាប់កន្លែងនេះសូមបញ្យល់តែ2នាទីទៅចាស់ទៀតណាស់ហើយគលាហ្នឹងហើយអញ្ចឹងវិលមកវិញថាសំខាន់គឺលើញាតញោមម្ចាស់បុណ្យណាអញ្ចឹងបើសិនយើងធ្វើយើងរៀបចំធ្វើម៉េចឲ្យបានស្រួលបួលទាំងអាសនៈបើមុនលោកណែនធัวបើអាចកុំឲ្យគេរិះគន់យើងដាក់ដាច់ទៅអញ្ជើញកុហកក្នុងម៉ោងផ្សេងអញ្ជើញប្រសងក្នុងម៉ោងផ្សេងទៅអញ្ចឹងទៅកុំឲ្យជន់គ្នាអញ្ចឹងយើងខ្ញុំចង់ស្ដាប់ទៅបានទាំងពីរកុំឲ្យគេរិះគន់ហើយកុំឲ្យមើលថាតែមិនសមរម្យអញ្ចឹងយើងបែកជាពីរទៅកុហកទេព្រឹកប្រសងទេល្ងាចអីអញ្ចឹងទៅហើយម៉ោងហើយសំដែងធေါ်ក៏អញ្ចឹងដែរដល់ប្រសងមកសំដែងកន្លែងអង្គុយរបស់លោកត្រូវដាក់
ឲ្យមើលទៅសំរុំកុំឲ្យលោកអង្គុយខាងខំហើយដល់គាត់អង្គុយលើក្រែខ្ពស់ពេលខ្លះគាត់មិននេះទេបាសនៃធម្មាចារ្យខ្លះក៏គាត់គោរពលោកច្រើនដែរប៉ុន្តែពេលខ្លះពេលដែលញាតិញោមឲ្យតម្លៃខ្ពស់ពេកមនុស្សខ្លះពេលខ្លះដែលឲ្យតម្លៃខ្ពស់ពេកទៅធ្វើឲ្យបញ្ហាទាំងប្រសក់ក៏ដោយទាំងប្រសង់ក៏ដោយទាំងអ្នកបុះនឹងក៏ដោយអាត្មាមិនមែនតែបន្ទោសប្រសក់ឯងគឺប្រសង់អ្នកបុះខ្លួនឯងហ្នឹងពេលខ្លះដែលញាតិញោមឲ្យតម្លៃខ្ពស់ទៅឲ្យជាធម្មាចារ្យឲ្យជាគ្រូបង្រៀនឲ្យជាអ្នកល្បីអីបន្តិចបន្តួចទៅគឺរឹកត្មងហ្នឹងហើយរឹកត្មងអាត្មាអីទៅថ្វាយអង្គមអីខ្លះជាសាមណេរប៉ុន្តែអាត្មាអត់ដឹងហ៎ហើយខ្លះភាសាតិចតួចទេតែបានញាតិញោមឲ្យតម្លៃដែលចាត់ទឹកជាអ្នកល្បីអីអញ្ចឹងទៅភាសាតិចតួចឯងខ្លះប៊ូដូចថាប៊ូសាមណេរច្រើនអ្ហ៎ប៊ូច្រើនហើយប៉ុន្តែជាសាមណេរទៅបំពេញវិខ4 5ភាសាអីអញ្ចឹងទៅខ្លះជាសាមណេរទៀតដែលល្បីល្បីញាតិញោមមុនទៅអញ្ចឹងមកដល់ទាញផ្អាមីក្រូនិយាយហើយទៅសួរលោកថាលោកម្ចាស់មានភាសា3 4ភាសាអញ្ចឹងកា4 5ភាសាវិខឲ្យប្រៀបទៅខុសគ្នាជាងពកដាលអីចឹងទៅដល់សួរលោកលោកថាណ៎មើលកុហកគេនិយាយគេកាន់ក្បាលមីក្រូគេនិយាយឲ្យកណាជាអ្នកបុះដូចគ្នាហេតុអីក៏ប្រកាន់អញ្ចឹងនៅពេលកន្លែងហ្នឹងជាចំណុចអវិជ្ជមានមួយដល់និយាយទៅលោកថាអញ្ចឹងលើកពីកុហកមកប្រៀបធៀបបាត់ធម៌វិន័យព្រះអង្គអស់ព្រះអង្គឲ្យរៀបរាប់គោរពគ្នាតាមលំដាប់ភាសាលែងមានអញ្ចឹងដោយសារតែការឲ្យតម្លៃពេកក៏អាចធ្វើឲ្យកិលេសនឹងឡើងតាមជើងស្បង់ឡើងតាមជើងខោដែរនឹងចឹងហើយអាត្មាក៏ធ្លាប់ទៅឆាន់ម្ដងអាត្មាលើកពីខ្លួនឯងណាលើកតិចចាស់ញាតិញោមញាតិញោមសួរហើយនិយាយចាស់ដើម្បីឲ្យញាតិញោមធ្វើចិត្តយ៉ាងណាពិចារណាលើខ្លួនឯងចាស់មិនបាច់ជឿតាមអាត្មាក៏បានដែរទៅឆាន់កាលហ្នឹងទៅទេមួយក៏ហោះដែរអាត្មាមិនថាចាំឈ្មោះអីទេទៅទេសដែរទៅឆានញាតិញោមមុនដល់ម៉ោងទេសហ្នឹងទៅទេសនៅកំពង់សោមគេមុនឆានមាត់សមុទ្រមុនទៅអត់មានកន្លែងគង់ឲ្យស្រួលបួលមិនតាន់ដល់ម៉ោងឆានទៅម៉ោង10ដុល្លារឲ្យចាំលោកគ្រូតែចាំលោកគ្រូអញ្ជើញមកដល់អីចឹងអាត្មាក៏គុយមាត់សមុទ្រអីចឹងដល់បាសអង្គគាត់អញ្ជើញមកគ្រូធម្មាចារ្យគាត់អញ្ជើញមកញាតិញោមមក5 6ឡានជាមួយមកសឹងតែជន់លោកតែមកញាតិញោមលោកអត់ថ្វាយអង្គមអីទេកន្លែងលោកក៏អត់មានកន្លែងអង្គុយលោកជាង10អង្គនាំគ្នាទៅថ្វាយអង្គមលោកគ្រូលោកនៅហ្នឹងអត់នាំគ្នាថ្វាយអង្គមដូចចាត់ទុកលោកជាអីទេថ្មមិនយល់អញ្ចឹងហើយពេលខ្លះវាជាចំណុចមួយដែលធ្វើឲ្យពេលខ្លះធ្វើឲ្យលោកពេលខ្លះមកពីខ្លួនលោកខ្លួនឯងមិនប្រឹងសមត្ថភាពហើយពេលខ្លះដើមើចំណុចអញ្ចឹងទៅខ្ជិលរៀនធម៌រៀនអីមើលទៅគ្មានទេរៀនទៅញាតិញោមពលតារិះគុណចេះចោះចេះចោះលែងចង់រៀនអស់ក៏មានដែរអញ្ចឹងវាមានគុណសម្បត្តិនិងគុណវិបត្តិនៅក្នុងនឹងដែរដែលយើងថ្លឹងថ្លែងទៅយើងមើលដែរអញ្ចឹងបានញាតិញោមទាំងអស់អាត្មាថាហ្នឹងមិនឲ្យញាតិញោមមិនជើញកុហកអីទេគឺជើញក៏ជើញទៅតែធ្វើម៉េចយើងអ្នករៀបចំធ្វើម៉េចឲ្យល្អមើលធ្វើម៉េចឲ្យស្អាតធ្វើម៉េចឲ្យជាទីជ្រះថ្លាកុំឲ្យមានបញ្ហាធ្វើឲ្យគេរិះគន់ធ្វើឲ្យយើងមិនសប្បាយចិត្តអញ្ចឹងយើងត្រូវឲ្យតម្លៃប្រសង់អាត្មានៅតែជំរុញអញ្ចឹងគឺឲ្យតម្លៃប្រសង់ឲ្យបានច្រើនតូចតាចមិនល្បីអីយ៉ាងណាក៏ដោយល្បីដែលកើតមកពីអត់ល្បីនឹងឯងចេះច្រើនកើតមកពីចេះតិចអញ្ចឹងអាត្មាអាចចេះបរៀនធម៌អីខ្លះបានមកពីញាតិញោមក៏
ចេះមុនឬក៏អ្នកបង្រៀនហ្នឹងគឺគាត់មិនឲ្យគាត់ឲ្យចេះតែឲ្យតម្លៃអីចឹងទៅអាត្មាក៏អាចមានសមត្ថភាពអញ្ចឹងបើសិនជាយើងចាំតែអ្នកល្បីចាំតែអ្នកចេះបានសំដែងធัวអាហ្នឹងវាជាបញ្ហាចេះអ្នកខ້ອຍៗទៀតគេថាខ្ជិលមានណាមុនមានណាឲ្យតម្លៃអីចឹងគ្នាបាក់ទឹកចិត្តលោកក៏បាក់ទឹកចិត្តនឹងការសំដែងខ្ជិលសំដែងធัวចាំអ្នកល្បីអីចឹងទៅលោកខ្ជិលជិលរៀនជិលអីហ្នឹងក៏ជាបញ្ហាប៉ះពាល់ផ្លូវចិត្តរបស់លោកដែរនឹងចឹងអាត្មាទៅបរៀនអីមានគេរិះគន់ច្រើនតែចេះតែតស៊ូអាត្មាចម្រងចម្រាស់ច្រើនណាស់ទេទៅបរៀនធរហ្នឹងទីមួយអាត្មាអត់មានចាក់តាមប៉ុស្តិ៍ទេសំដែងធរក៏មិនសូវច្រើនដែរអាត្មាធ្លាប់ទៅបរៀនដល់អញ្ចឹងទៅបង្រៀនមន្ត្រីសង្ឃចុះទៅទៅសួរថាយកកូនលោកមកពីណាក្មេងម៉េចអាយុមិនទាន់30ផងមិនធ្វើគូបរៀនធរកើតបួសមានភាសាហើយចាក់ធរបានប្រមាណប៉ុស្តិ៍ហើយដែលធัวមួយខែបានប្រមាណក្រែទៅអញ្ចឹងហើយមើលសមត្ថភាពអញ្ចឹងសមត្ថភាពពិតប្រាកដអាត្មាអត់មានទេទេសប្រឡងនៅក្រសួងធម្មកតឹកអាត្មាធ្លាក់ផងហ្នឹងហើយបើគិតពីចំណុចហ្នឹងវាអត់មានទេអញ្ចឹងហើយបានពេលខ្លះគឺជាបញ្ហាមកយ៉ាងយកវិសាខាមានអីសួរមិញទៅដល់ណាហើយអត់ទេបើអត់ទេគិតថាបកស្រាយសំណួរប៉ុណ្ណឹងចុះចូលមកមេរៀនរបស់យើងវិញញាតិញោមមានអីត្រូវសួរទៀតទេអស់នៅមានអីចង់សួរបន្ថែមទៀតអាចសួរបានមុននឹងចូលបន្តទៅមេរៀនខាងមុខអត់ទេញាតិញោមតាលោកម្ចាស់ក្រសូមនមស្ការលោកម្ចាស់ក្របាទពីព្រោះវាមានបញ្ហាដែរនៅត្រង់ដែលលោកគ្រូលោកគ្រូវត្តចេះទៅតែអញ្ចឹងអាងទៅតិចទៅសឹកមកសំដែងធម៌ទេសនាដែរអញ្ចឹងទៀតបាត់មកដល់ប្រភេទច្រើនអំចាស់គ្រូអាចទៅបាត់អណបាត់ដល់ប្រភេទហេតតំបន់ណាសបោធម៌មជាសំដែងធម៌តំបន់ហ្នឹងភេទជាប្រសងហ្នឹងគឺធ្លាក់ចុះហ្នឹងជាធម្មតាគឺអញ្ចឹងហ្មងលោកអំចាស់ចឹងកណាមានដល់ហ្នឹងលោកចាតើសំស្វែងគំអង្គគ្រូក្លែងសំណាក់សង្ឃចង់ចូលរួមតិចដែរកាលកណាតើឌីតដល់កន្លែងមួយមួយឲ្យធម្មាចារ្យសម្ដែងធ្វើរហូតអីខ្ញុំកណាក៏សួរថាចាស់ប្រសង់ឡើងចានហេតុអីអត់ឲ្យប្រសង់សំណែងធរឲ្យតបស័កសំណែងធរចឹងតែលោកថាលោកអ្នកដឹកនាំថាហើយចាំមកគេញោមគេមកហ្នឹងគេនាំគ្នាមកហ្នឹងគេសាក់គ្នាគេគេចាំសំណែងអាត្មាកុំដឹងខ្វាត់ទីមួយដែរអ្នកស្នាថាហើយឲ្យតម្លៃទៅកខ្វះខ្លាំងពេកកណាបើចំពោះកណាវិញអបប្រសាងនឹងអត់សូវចេះធោះសំដែងយ៉ាងណាក៏កណាចូលចិត្តស្ដាប់ប្រសាងទៀតខោះដែរអេអត់អោយតើខោះសំដែងធោះអញ្ចឹងស្គមអីចឹងអេលោកនឹងຕົកពីស្អីដល់លោកឆាយអរុយប្រែតែអត់គលិនសាហ្នឹងឯងកណាសូមនមស្ការលោកសាត្រូវហ្នឹងឯងចេញគណៈសូមចូលរួមតាមពីទីកន្លែងហ្នឹងគណៈថាវិបត្តិធំតែគ្រូ
បើសិនបើនៅតែតម្កើងមិនថាមិនអោយលើកតម្កើងក៏ហោះឲ្យសំដែងធម៌ទេតែថាលោកកថាបើក្រហោះសំដែងធម៌ក៏បានយកប្រពន្ធក៏បានហើយលោកពិបាកណាស់អញ្ចឹងលោកប្រហែលជាមិនបានទឹកនៅមិនបាននៅយូរទេប្រហែលជាកាត់ដាក់ឲ្យលោកចេះរបីនេះព្រោះថាចំណាយឥឡូវឲ្យតែគ្រូធម៌ចេះធម៌ទឹកទៅអាចទៅសំដែងធម៌តាមប៉ុស្តិ៍ក៏ស្រួលអញ្ចឹងប្រកាសជាមិនទៅមានលោកបួសបានដល់តែយូរអាយុច្រើនអីហើយប្រហែលជា10ប្រការ20ប្រការអីប្រហែលជាទឹកអស់ហើយមិនទៅអានឹងក៏ជាបញ្ហាដែរលោកម្ចាស់គ្រូដូចជាប្រទេសកណាអត់អើកណាលើពីប្រទេសថៃនៅស្រុកប្រទេសថៃនេះសបោលោកតែបួសបានអាយុច្រើនច្រើនជីវិតលោកអាចបួសរហូតតាំងពីតូចក៏មានណាអញ្ចឹងលោកម្ចាស់ដោយសារគេលើកតម្កើងប្រសង់ច្រើនទាំងបីតែច្បាប់ក៏គេលើកតម្កើងឲ្យប្រសង់ណាគេអត់ដែលមកវិញតែកិច្ចអីនឹងប្រសង់ទេដូចជានៅវត្តធម្មកាយនេះអីកណាឃើញមានការចេញបញ្ជាពីរដ្ឋាភិបាលអីតែទៀងគេអត់ធ្វើគេគ្រប់ស្រឡាញ់ពុទ្ធសាសនាគេឃើញលោកគេសុខចិត្តខ្លាចគាត់មិនប៉ះមិនពួរតែក៏អត់បាត់ផ្លូវលោកបើសិនជាលោកមុនមកគឺគ្រប់ត្មងត្រកពេលគាត់ថាគ្រប់ហ្នឹងវាដូចយ៉ាងខុសវិន័យវិការបាក់បាតែអីតែការគ្រប់គេស្រឡាញ់ពុទ្ធសាសនាខ្លាំងកណាកត់ថាកន្លែងនឹងបញ្ហាលោកម្ចាស់បញ្ហាធំដែរព្រោះថាលោកខ្លះលោកចាស់លោកខាងនៅបួសពិបាកណាស់គេតេះឌីលផងធ្វើអីបន្តិចខុសធ្វើអីបន្តិចខុសបើនៅជាក្រហាស់ស្រួលហើយដែងធោះក៏បានជាប្រពន្ធក៏បានណាលោកម្ចាស់ទៀនកណាខ្ញុំស្វែងគង់នេះខ្លាំងហ្នឹងហើយខ្ញុំយល់ឃើញយ៉ាងម៉េចក៏ថាអញ្ចឹងដែរណាណាជួយគិតនឹងការយល់ញាតិញោមគ្រប់គ្នាអាมันបន្តតែទេប៉ុន្តែពេលខ្លះគឺយើងធ្វើបន់ត្រូវប្រើបញ្ញាក្នុងការគិតក្នុងការធ្វើអ្វីមួយកុំឲ្យវាប៉ះពាល់ទៅដល់កូនចៅចំនួនក្រោយនឹងទុកគំរូមិនល្អធ្វើអីអីគឺយើងត្រូវគិតគ្រប់កុសលចិត្តកាត់ឡើងគឺធ្វើឲ្យយើងសប្បាយចិត្តក្នុងពេលខាងក្រោយអឺហ្នឹងហើយញោមនេះញោមអាចមានដែរមានអ្នកចូលរួមទេដែរសុំមិនតិចទៀតបតាមជ្រុលកណាដែលបានឃើញដោយតែលោកចាស់គ្រូនិងក្មួយបងប្អូនទាំងអស់អញ្ចឹងដែរនេះដូចមិនមានកំហុសទៅឧបាសកដែលធម្មជាដែលសំដែងទេពីព្រោះព្រះអង្គក៏លើកស្ទួយពធធម៌អញ្ចឹងដែរពធគឺធម៌ហ្នឹងអញ្ចឹងអ្នកណាចេះធម៌អ្នកហ្នឹងក៏មានគុណធម៌ខ្ពស់ហើយគុណចាស់ក៏ប៉ុន្តែដោយឡែកពុទ្ធបរិស័ទទេបើគិតតែមែនតើទៅដូចស្ដាប់ធរណីកាព្រះអង្គហើយនឹងការឃើញផ្ទាល់នឹងការត្រេះរិះគប់គប់គ្នាអញ្ចឹងគណៈគិតថាអញ្ចឹងទៀតតែអញ្ចឹងទៅដូចថាឧបាសកបាសិកាគាត់គ្រប់នៅពធដែលដូចជាលោកគ្រូអីសំដែងទៅល្អគាត់គ្រូគាត់ជួយចិត្តអញ្ចឹងទៅគាត់អាចផ្លិចដល់គ្រប់ប្រសងឲ្យបានលើសដូច្នេះមិនមានទោសកំហុសឬក៏មិនមាន
ការឆ្កោមឆ្កោមអ្នកចេះដឹងនេះគឺមានការឆ្កោមឆ្កោមរបស់បាសបាសិកានឹងឯងទាំងកណាទាំងអីទាំងអស់គ្នានឹងទៀតពូប្រសងប្រសងលោកមិនសូវមិនសូវចេះដល់ដូចចឹងកណាថាអញ្ចឹងទៅចាស់ពីពូប្រសងត្រូវការរៀនពីដូចលោកធម្មជាអីចឹងដែរដល់តែអញ្ចឹងទៅការគ្រប់អ្នកពុទ្ធបរិស័ទគាត់ឃើញតែកន្លែងណាចេះខ្លាំងគាត់ទៅគ្រប់ទៅនឹងបើវាមានប្រយោជន៍និងអត់ប្រយោជន៍ដែរកណាគិតមានប្រយោជន៍ដើម្បីដូចធម្មជាលោកចេះខ្លាំងចេះច្រើនអញ្ចឹងប្រសងអាចយកគំរូថាអបគាត់លោកនឹងប្រឹងឲ្យបានឲ្យបានស្មើបានដូចអញ្ចឹងទៀតតែមួយផ្នែកទៀតបបាសកបាសិកាលោកភ្លេចថាការគ្រប់ហ្នឹងបបាសកទោះគាត់ចេះប៉ុណ្ណាក៏ដោយក៏ប៉ុន្តែឧត្តមប្រភេទវាចាញ់ប្រសងហើយធ្វើពីខុសចង់ទៅឡើងខ្ពស់កន្លែងទៅនឹងទៀតដូច្នេះវាមិនយុត្តិធម៌ដែរបាសកបាសិកាទាំងអស់ដោយសារគាត់មិនយល់ឲ្យបានធំធៅខ្លាញ់នឹងកណាទឹកឋានចឹងឯងវាខ្លាយទៅជាលំអៀងលំអៀងដោយមើលឃើញច្បាស់តែម្ដងដូច្នេះតរតែព្រះអង្គមានយកដាក់អញ្ចឹងទៅជាសម្លេងមួយផ្សាយទៅដល់សពពុទ្ធបរិស័ទទាំងអស់បានឮបានអីចឹងជាប្រយោជន៍ធំកណាសូមអរប្រគុណព្រះអង្គដែរខ្លាញ់ទៅនឹងជាគំរូដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់អាចឮអាចដឹងពិចារណាឡើងវិញកន្លែងទៅនឹងទៀតកណាសូមអរប្រគុណកណាចង់បានតែយុត្តិធម៌ឲ្យពុទ្ធបរិស័ទធ្វើអីឲ្យសមទៅតាមឋានៈពុពិកុសង្ឃលោកមានគុណធម៌ខ្ពស់ណាកូនចាស់សុបិតកម្មបច្ច័យដូចគ្នាដែរគុណកាន់បច្ច័យមើលព្រះអង្គប្រគេនបច្ច័យហើយពិកុសង្ឃមានទោសដល់អញ្ចឹងទៅពុគុសង្ឃមានការលំបាកខ្លាំងណាកូនចាស់ណាដូច្នេះគួរតែគោរពពុទ្ធបរិស័ទទាំងអស់គួរតែគោរពខ្លាំងណាចំពោះព្រះអង្គទោះបីធម្មចារលោកចេះដឹងប៉ុណ្ណាក៏ដោយប៉ុន្តែបើកណាគេសង្កេតឃើញធម្មចារលោកគោរពព្រះអង្គខ្លាំងណាស់តើទៀតប៉ុន្តែយើងខាងឧបាសកបាសិកាទេខ្លះដូចជាច្រើនលោកភ្លេចកណាណាអរគុណទៀតសូមនមស្ការនឹងចាស់គឺកន្លែងហ្នឹងតើតែធម្មចារលោកឆ្លៀសដែរហ្នឹងបើសិនជាអត់ឆ្លៀសទេតណាកតៃតណាតទៅណាអញ្ចឹងទៅអត់មានឱកាសលោកជំនាន់ក្រោយក្រោយមានឱកាសមកវិញណាហ្នឹងហើយហើយណាអញ្ចឹងទៅនៅថាដូចជាព្រះបាលធិលៈអញ្ចឹងការលោកនៅជានៅកាលពីមុនគាត់គ្រប់គ្រងដល់18ខណៈប៉ុន្តែគាត់អត់បានសម្រេចគុណធម៌ហ្នឹងគាត់ចេះទាំងអស់គាត់ត្រត្រូវដូចថាបត្រៃវេដកហ្នឹងថាអាចថាសូត្រកន្លែងណាក៏អត់ច្រឡោះណាហើយក្រោយមកគាត់មិនបានសម្រេចគុណធម៌ណាឯកូនសិស្សនោះសម្រេចជាព្រះអរហន្តទាំងអស់បើអញ្ចឹងពេលដែលទៅសួរហ្នឹងសួរតើទៅសួរទៅថាកន្លែងហ្នឹងក្រែងលោកគ្រូហ្នឹងបង្រៀនខ្ញុំកណាឯងហ្នឹងហើយអញ្ចឹងបានថាពេលខ្លះលោកភ្លេចខ្លួនដែរហ្នឹងអាចថាភ្លេចអាហ្នឹងកន្លែងហ្នឹងអាចថាភ្លេចដែរពេលខ្លះបាទថាពេលខ្លះអាចនឹងឃើញថាបើសិនជាសម្ដែងទៅបានចេះចាំស្ទាត់តែអញ្ចឹងទៅភ្លេចតែចំណុចហ្នឹងតែចំណុចហ្នឹងហើយដែលថារវល់រវល់ពេកដែលរវល់ហើយភ្លេចខ្លួនឯងបដៅគេនោះបដៅពេកចឹងណាភ្លេចបដៅខ្លួនឯងហ្នឹងហើយបាទអញ្ចឹង
ក្នុងនាមគ្រូបញ្ញុលត្រូវបញ្ញុលសិស្សឲ្យគ្រប់ជ្រុងជ្រោយទាំងអស់កូនសិស្សគុណកុំឲ្យតែកូនសិស្សខ្លួនឯងធ្វើខុសគាត់នៅតែអឺអាហើយញាតិញោមជាកូនសិស្សក៏អញ្ចឹងដែរកុំខ្លាចដូចញាតិញោមរៀនមួយថ្មីអាចប្រាប់បានបើសិនជាអ្វីដែលអាត្មាខុសឬក៏អាត្មាធ្វើឆ្កំឆ្កងអីត្រង់ណាញាតិញោមអាចប្រាប់បានអាត្មាកែបានអាត្មានឹងកែញាតិញោមក៏ដូចគ្នាបើសិននិយាយតាំងចិត្តថាຕົកឱកាសឲ្យអាត្មានិយាយអាត្មាប្រាប់គឺអ្វីដែលខុសអាត្មានឹងនិយាយកុំឲ្យថាមិនក៏មិនទៅធ្វើអីក៏ធ្វើទៅហ្នឹងហើយអាហ្នឹងវាអត់ស្រួលទេអញ្ចឹងត្រូវប្រាប់ត្រូវបញ្យលគ្នាបាននៅចំណុចណាដែលឆ្កាំឆ្កងទាំងកូនសេះហ្នឹងហើយខ្ញុំបិទមញូតផងញាតិខ្ញុំកាលណាអញ្ចឹងខ្ញុំចង់សួរអត់ទេអត់ទេសូមស្គាល់ចាក់គ្រូណាកូនណាលោកចាក់គ្រូសំដែងមិញថាអោលោកចាក់គ្រូពួកខ្ញុំកាលណាមកព្រោះតែអត់ចេះបានជាមករៀនដូចនេះសូមលោកចាក់គ្រូប្រទានវត្តមកចុះបើពួកខ្ញុំកាលណាមានខុសគោសូមទូលទេប៉ុណ្ណឹងអរគុណលោកចាក់គ្រូហ្នឹងហើយអញ្ចឹងជាស្រ័យញាតិញោមដែរបើនិយាយទៅប៉ះពាល់ញាតិញោមដែរកំពុងមើលក្តីញាតិញោមនៅក្នុងទីនេះហើយពិចារណាចាស់អត់អីទេញាតិញោមមិនបង្ខំឲ្យញាតិញោមទៅជឿតាមអាត្មាអីក៏អត់ទេដែរពិចារណាតាមអ្វីដែលយើងបានឃើញទាំងអស់គ្នាហើយនឹងហេតុនឹងផលអឺគណៈគ្រប់ត្រួតព្រះអង្គទាំងស្រុងហើយគ្រប់ត្រួតយបល់បងខេងមិញដែរចាតាមទៅយុតិធម៌ណាកូនចាស់តែអង្គលើកបានគេដឹងបើព្រះអង្គអត់លើកគ្មានយុតិធម៌ដើម្បីពុទ្ធបរិស័ទនឹងធ្វើជាកញ្ចក់ឆ្លុះបានទេទៀតខ្លិចខ្លួនណាទៀតបាទគណៈល្អណាទៀតគណៈអបគុណបាទហ្នឹងហើយអញ្ចឹងហ្នឹងហើយគង់តែមានអ្នកយល់ហើយគង់តែមានអ្នកនិយាយថាអញ្ចឹងហើយអ្នកដែលគាត់ប្រកាន់គាត់នៅតែអាចថាបដិសេធថាមកចំណែនឬក៏ស្អីសាប់គ្រប់មិនមែននិយាយដើម្បីទៀមទាអ្វីទេគឺគ្រាន់តែសម្លឹងទៅលើប្រយោជន៍នៃសាសនាតែប៉ុណ្ណោះមាននិយាយដើម្បីឲ្យស្អប់គ្នាឲ្យប្រកាន់គ្នាអីនោះទេគឺនិយាយដើម្បីរីកចម្រើនយើងមើលពីផលវិជ្ជមាននិងអវិជ្ជមានចំពោះសកម្មភាពដែលកើតឡើងតែប៉ុណ្ណោះហើយនេះខ្ញុំសីតាបានក៏និយាយថានឹងក៏និយាយជាអង់គ្លេសថា I saw no Facebook the monk sit on the floor but all the people sits on chairs not a few people who might be sick but all the guests នោះហើយសកម្មភាពខ្លះវាមិនសមរម្យមែននឹងក្នុងការរៀបចំហ្នឹងអញ្ចឹងបានថាបច្ចេកទេសនៃការរៀបចំពេលខ្លះវាពិបាកដូចញាតិញោមឃើញសកម្មភាពអាត្មានិយាយបន្តិចចុះញាតិញោមពេលខ្លះរិះគន់ខ្លះប៉ុន្តែក៏អត់យល់ពីស្ថានភាពឧទាហរណ៍ពីរឿងប្រសងទៅជួបអ្នកធំចុះពេលខ្លះក្នុង Facebook ខ្លះញាតិញោមឃើញហេតុអីបានគេដាក់អីគេលោកអង្គុយទៀតហើយខ្លះអ្នកធំធំខ្លះឬក៏អ្នកខ្លះអង្គុយតុកអញ្ចឹងហើយលោកនៅលើកំរាតែអ្នកផ្សេងអង្គុយលើតុកអាត្មាធ្លាប់ទៅជួបអ្នកធំតែអាត្មាមិននិយាយចាំឈ្មោះទេវាប៉ះពាល់តែអាត្មាធ្លាប់ទ
ៅចាំប្រសានៅនោះសបោអ្នកធំមកឧបនាយករដ្ឋមន្ត្រីមកញឹកនៅសមុទ្រនៅកំពង់សោមមុននឹងឧបនាយករដ្ឋមន្ត្រីគាត់មកលោកនៅក្នុងវត្តគេទៅប្រាប់4ទៅ5ម៉ោងមុនគេបង្គាប់បញ្ជាតែមកខ្ញុំគេប្រាប់ឲ្យលើកដៃសពះគេប្រាប់ឲ្យឈរទទួលគេប្រាប់ឲ្យធ្វើអីធ្វើអីធ្វើអីគឺគេមកប្រាប់មុនទាំងអស់អាហ្នឹងករណីសម្បីស្ដេចសង់លោកនិមន្តមកឬក៏អ្នកធំមិនមែនជាស្ដេចសង់អីទេអ្នកធំធំធំហ្នឹងគឺទៅសិតតែមកគេមកប្រាប់4 5ម៉ោងមុនពេលខ្លះតង្គុយចាំគេ4ម៉ោងមុនក៏មានដែរហើយទូរស័ព្ទហ្វូនគេឲ្យបិទទាំងអស់បិទចោលទាំងអស់ហើយតង្គុយចាំមុនជួនកាល4ម៉ោងជួនកាល2ម៉ោងជួនកាល3ម៉ោងជួនកាល1ម៉ោងមិនក្រៅ1ម៉ោងទេអញ្ចឹងគេមកបង្កប់បញ្ជាឲ្យធ្វើអីគឺធ្វើនឹងហើយមិនធ្វើមិនបានទេពេលខ្លះសកម្មភាពគឺកូនចៅគេមកប្រាប់ឲ្យមិនឲ្យលោកអ្នកធ្វើតាមមិនលោកមានសិទ្ធិថាអីគេណាអញ្ចឹងពេលខ្លះវាពិបាកអញ្ចឹងដែរពិបាកគេមកបញ្ជាមកមុនបាត់ហើយអញ្ចឹងធ្វើម៉េចហើយបើចង់ធ្វើអញ្ចឹងឲ្យគេទៅវិញឲ្យគេទៅវិញឲ្យម៉េចបើគេមកហើយអញ្ចឹងគេត្រូវឲ្យប្រោះក៏ប្រោះគេត្រូវឲ្យលើកដៃសុភះសុភះគេឲ្យលុតជង្គង់លុតជង្គង់និយាយទៅពេលហ្នឹងអាចពីដូចជាវេទនាខ្លួនណាហ្នឹងក្នុងសកម្មភាពដែលអាត្មាធ្លាប់ទៅចូលរួមជួបឧបនាយករដ្ឋមន្ត្រីហ្នឹងគឺសកម្មភាពគេបជាហ្មងមិនពេញចិត្តមិនព្រមក៏មិនបានហើយមិនចូលរួមក៏មិនបានព្រោះគេមកគេឲ្យត្រូវចូលរួមទាំងអស់លោកក្នុងវត្តដូច្នេះមិនមែនវត្តនីរដ្ឋទេណាអាត្មាឡប់នៅកំពង់សោមដូច្នេះការនឹងចាក់ត្រង់ចំណុចហ្នឹងហើយតែថាគួរថាដែលមានអំណាចហ្នឹងគ្រប់គ្រងមកគ្រប់គ្រងតាំងពីសម័យមុនដូចជាអត់មានសម្ដេចសង្ឃអីទេពីសម័យព្រះមកដល់យើងអត់មានសម្ដេចសង្ឃទេដល់ឥឡូវដល់មានសម្ដេចសង្ឃហ្នឹងដើម្បីបដៅអ្នកធំហ្នឹងប៉ុន្តែដល់បើសិនជាសម្ដេចសង្ឃក៏អត់បានបដៅទេអាហ្នឹងនឹងធ្វើម៉េចនឹងចាក់ត្រង់ព្រោះសម្ដេចសង្ឃព្រមកើតសម័យក្រោយនេះនឹងមិនចាស់មិនកើតសម័យមុនណាអនិច្ខគណាគុណចាស់ហើយឃើញពិខុសលោកកណាដែលនិយាយហ្នឹងមិនមែនដើម្បីអន្តរអាប់ទៅលើដូចថាចំណានឈ្នានេះធម្មចារទេអាហ្នឹងចាស់ខ្លួនចឹងតែខ្លាចដែរលោកចាស់អ្នកខ្លាចតែគាត់ថាខ្ញុំហ្នឹងទាស់ចិត្តជាមួយធម្មចារខាងធម្មចារប៉ុន្តែកណាតែពេលដែលស្ដាប់អសូតអីហ្នឹងក៏បានស្ដាប់ចេះតែក៏ដោយសារលោកគ្រូធម្មចារដែរប៉ុន្តែគាត់ថាពេលខ្លះខ្លាចគាត់តិចខ្លួនអាហ្នឹងហ្នឹងហើយកណាមានយោបល់ប៉ុណ្្នឹងហើយហ្នឹងហ្នឹងហើយសូមជឹងកន្លែងឲ្យសម្ដេចសង្ឃមកណែនាំព្រះសង្ឃទាំងអស់ហ្មងបើសម្ដេចសង្ឃសុភ័ក្រគេដែរនោះឃើញតែញយអត់ត្រូវសោះតែត្រូវសោះដល់ពេលកូនកណាអត់ដឹងអីសោះឃើញតែលោកសង្ឃសុភ័ក្រស្ដេចសម្ដេចសង្ឃសុភ័ក្រស្ដេចតែតំឡើងក្រុងរាជម៉ាក់ខែងប្រសង់ធំជាងគេហ៎មិនលោកសុភ័ក្រស្ដេចជាងវាអត់ដឹងអីសោះអត់ចូលថាពុទ្ធសាសនាអីមិនអត់ដឹងតែបើសួរអញ្ចឹងអស់ចាតែ
ូណាវាអត់ត្រឹមត្រូវសោះថ្មងណិតខុសសំណាព្រះអង្គតែឡើងយកបើតាមសុភៈតំដាច់សំហ្នឹងតំរੂដែរហើយកូនចៅដែលអត់ដឹងហ្នឹងមើលតាមមានដល់ហើយលោកចាក់គ្រប់មិនបានលឿនទៅវិញណីក៏ចាក់ទៅតាមទៀតទៅហ្នឹងហើយអញ្ចឹងហ្នឹងហើយបាទដល់ម៉ោងទៀតហើយញោមហើយអត់អីទេញាតិញោមយើងនិយាយទៅចេះទៅប៉ះពាល់ច្រើនអត់ហោកចាក់ចាប់នេះគឺកូនសំទៅផ្ទះបរិស័ទកន្លែងទៅគឺថាប្រឆាំងបាច់ឆាតអីទៅចាហ្នឹងហើយអញ្ចឹងគឺមិនត្រឹមត្រូវទេប៉ុន្តែតែអាត្មាយល់អាត្មាដូចមានសំណួរដែលញោមស៊ីតាបានសួរមិញអញ្ចឹងតែតកតងនឹងអ្វីដែលគាត់បានឃើញពេលខ្លះគឺបន្តុះផ្នែកប្រសងមិនបាននោះទេគឺយើងត្រូវពេលខ្លះដោយអាត្មាថាអាត្មាដែលទៅជួបសកម្មភាពដែលអាត្មាទៅជួបឧបនាយករដ្ឋមន្ត្រីអញ្ចឹងណាគឺជាការងារដែលគេបង្ខំឲ្យធ្វើមិនធ្វើគេរារឿងដូច្នេះហើយពេលខ្លះនណាធំជាងនណាឥឡូវហ្នឹងនណាគុណធម៌ខ្ពស់ជាងណាឥឡូវហ្នឹងយើងអត់អាចនិយាយចេញទេអញ្ចឹងនិយាយទៅមានតែវាអត់ប្រយោជន៍នឹងការនិយាយតែញាតិញោមអ្នកយល់ទាំងអស់គ្នាវាអត់អីទេមិនតែយើងក្រាន់ថាពេលខ្លះឲ្យញាតិញោមសម្រួលថាមែនមែនបន្តុះមកពីលោកទាំងស្រុងហើយជាងកាលគឺជាគំនាបតែប៉ុណ្ណោះទេហើយខ្លះក៏លោកធ្វើខ្លួនឯងអាត្មាក៏មិនដឹងដែរណាព្រោះអាត្មាធ្លាប់ជួបខ្លួនឯងផ្ទាល់គឺអញ្ចឹងដូច្នេះពេលវេលាយើងក៏សំរុំដល់នៅពេលវេលាប៉ុណ្ណឹងហើយញាតិញោមយើងជួបគ្នាថ្ងៃស្អែកជាបន្តណាបាទសូមអនុមោទនាថ្វាយបង្គំលាចម្រើនពរលាសាធុសាធុ